ម្រាបសួរបងប្អូនទាំងអស់គ្នាខ្ញុំបាទសំណាងក្រុមការងារវ៉ាវវិលត្រឡប់មកទៀតហើយថ្ងៃនេះនឹងបកស្រាយជូនបងប្អូនលំអិតអំពីច្បាប់ស្រុបទីងចំចំជាក់ជាក់ច្បាស់ច្បាស់ហេតុអ្វីបានជាបុគ្គលសំខាន់សំខាន់ជាច្រើននៅក្នុងប្រវត្តិសាស្ត្រអាចសម្រេចបានជោគជ័យនៅក្នុងជីវិតរបស់ចាស់បងប្អូនតើហេតុអ្វីទៅបានជាបុគ្គលសំខាន់នៅក្នុងពេលបច្ចុប្បន្ននេះគាត់អាចសម្រេចបានជោគជ័យនៅក្នុងជីវិតដែលមិនគួរឲ្យជឿបងប្អូនទាំងអស់គ្នាជាទីមេត្រីតើពួកគេមានអាចកំបាំងអ្វីលាក់ទុកនៅពីក្រោយនៃរឿងទាំងអស់នេះបងប្អូនដឹងទេថាបងប្អូននឹងបានអ្វីៗគ្រប់យ៉ាងដែលបងប្អូនជ្រើសរើសហើយខ្ញុំអាចខ្វល់ថាតើវត្ថុទាំងអស់នោះគឺជាអ្វីឬក៏អស្ចារ្យប៉ុណ្ណានោះទេបណ្ដាអ្នកដឹកនាំតាំងពីអតីតកាលតែងតែលាក់ទុកនៅអាចកំបាំងដ៏អស្ចារ្យមួយនេះម្នាក់គឺគាត់ចង់ការពារអំណាចរបស់ពួកគាត់ទើបបណ្ដោយឲ្យអ្នកដទៃគឺរស់នៅដោយអត់ដឹងអំពីអាចកំបាំងទាំងអស់នេះនោះឡើយថ្ងៃនេះខ្ញុំនឹងកោះកកាយបង្ហាញជូនបងប្អូនមនុស្សគ្រប់គ្នាជាធម្មតាតែងតែចេញទៅធ្វើការហើយត្រឡប់មកកាន់ផ្ទះវិញជាធម្មតាហើយញ៉ាំបាយគេងស្អែកឡើងក៏ពួកគាត់ធ្វើសកម្មភាពដដែលបែបនេះបន្តទៅទៀតតចំនួនតែម្ដងពួកគាត់តែងតែប្រើជីវិតប្រចាំថ្ងៃរបស់ពួកគាត់ដោយមិនមានអំណាចធម្មពលអ្វីទាំងអស់សូម្បីតែបន្តិចពីព្រោះមានមនុស្សតែតិចអ្នកទេដែលដឹងអំពីអាចកំបាំងដ៏អស្ចារ្យមួយនេះបងប្អូនអរគ្នាប្រហែលជាកំពុងតែឆ្ងល់ថាតើអាចកំបាំងមួយនោះគឺជាអ្វីមែនអត់បងប្អូនទាំងអស់គ្នាយើងគ្រប់គ្នាមានជីវិតរស់នៅដោយសារតែអំណាចនៃធម្មពលមួយប្រភេទយើងបង្កើតខ្លួនឯងដោយច្បាប់ធម្មជាតិនៃចក្រវាលដ៏ពិតដ៏ជាក់លាក់ដ៏ពិសេសមួយរហូតដល់ធ្វើឲ្យយើងគ្រប់គ្នាងាយស្រួលនៅក្នុងការកសាងយានអវកាសហើយយើងបញ្ជូនមនុស្សទៅកាន់ឋានព្រះច័ន្ទព្រមជាមួយនឹងការកំណត់នៅពេលវេលាចុះចតយានត្រឡប់មកវិញមិនខុសឡើយសូម្បីតែមួយវិនាទីបងប្អូនអស្ចារ្យអត់បន្តបីជាបងប្អូនស្ថិតនៅកន្លែងណានៃពិភពលោកក៏ដោយបងប្អូនទាំងអស់គ្នាគឺស្ថិតតែការរស់នៅបានដែលអំណាចនៃធម្មពលតែមួយរួមគ្នាអាចកំបាំងមួយនោះគឺច្បាប់នៃការស្រូបទាញគ្រប់យ៉ាងដែលបងប្អូនបានឆ្លងកាត់នៅក្នុងជីវិតរបស់បងប្អូនគឺបងប្អូនគ្រប់គ្នាទាំងអស់គឺជាអ្នកស្រូបទាញបងប្អូននឹងស្រូបទាញវាបានពេលព្រោះបងប្អូនមានមនោភាពចង់បានរឿងទាំងអស់នោះនៅក្នុងចិត្តរបស់បងប្អូនគ្រប់គ្នាការគិតរបស់បងប្អូនគឺពិតជាសំខាន់បំផុតអ្វីដែលបងប្អូនកំពុងគិតមានន័យថាបងប្អូនកំពុងតែស្រូបទាញនូវវត្ថុទាំងអស់នោះចូលទៅរកបងប្អូនហើយអ្វីៗគ្រប់យ៉ាងដែលបងប្អូនគិតវាគឺជាការពិតហើយវាក៏ជាកម្លាំងធម្មពលដែលផ្ដល់ឲ្យពិសេសមួយប្រភេទបងប្អូនអត់ដឹងខ្លួនទេព្រះបរមគ្រូដ៏អស្ចារ្យប្រចាំយុគសម័យគ្រប់ចំនួនបានបង្ហើបប្រាប់យើងឲ្យដឹងថាច្បាប់នៃការស្រូបទាញវាគឺជាច្បាប់ដែលមានអានុភាពខ្លាំងបំផុតនៅលើចក្រវាលរបស់យើងនេះអ្នកនិពន្ធអ្នកតន្ត្រីករអ្នកសិល្បៈវិចិត្រករទស្សនវិទូល្អល្អនៅលើលោកនេះពួកគាត់គ្រប់រូបគឺសុទ្ធតែបានសរសេរអំពីប្រការទាំងអស់នេះនៅក្នុងបទនិពន្ធនិងការព្រៀនប្រដៅរបស់ពួកគាត់មកកាន់យើងគ្រប់គ្នាយើងគ្រប់គ្នាតែងតែជួបច្បាប់នេះនៅក្នុងបទសំឡេងបុរាណរួមជាមួយនឹងការចារចរិតនៅលើផ្ទាំងសាលាកាលពី 3,000 ឆ្នាំមុនគ្រិស្តសករាជក៏មានដែរក៏បានបង្ហាញជូនដែរច្បាប់នៃការស្រូបទាញនេះវាបានកើតឡើងតាំងពីចំណុចចាប់ផ្ដើមនៃកាលវេលាមុនដំបូងនៃផែនដីម៉ូលេច
្បាប់មួយនេះមានអនុភាពរហូតមកហើយវានៅមានអនុភាពបន្តរហូតតទៅមុខទៀតបងប្អូនច្បាប់មួយនេះកំណត់គ្រប់យ៉ាងនៃចក្រវាលយើងទាំងមូលវាបានគ្រប់គ្រងជីវិតរបស់មនុស្សគ្រប់ខណៈគ្រប់ញាណរួមទាំងចាត់ចែងគ្រប់យ៉ាងនៅក្នុងជីវិតបើទោះបីជាបងប្អូនជាអ្នកណាបងប្អូននៅទីណាច្បាប់នៃការស្រូបទាញក៏បានផ្ដល់ឲ្យនៅបទពិសោធន៍ជីវិតទាំងអស់របស់បងប្អូនគ្រប់គ្នាអនុភាពមហិមារបស់ច្បាប់នៃការស្រូបទាញចាប់ផ្ដើមធ្វើការតាមរយៈអារម្មណ៍នៃការគិតរបស់បងប្អូនផ្ទាល់តែម្ដងច្បាប់មួយនេះវានឹងក្លាយទៅជាការពិតតាមរយៈការប្រតិបត្តិដោយអនុវត្តត្រឹមតែបងប្អូនគិតតែប៉ុណ្ណោះបងប្អូនបណ្ដាអ្នកប្រាជ្ញដែលប្រកបដោយបញ្ញាញាណខ្ពស់ខ្ពស់គាត់ស្គាល់ច្បាស់អំពីច្បាប់នេះកន្លងមកគ្រប់រូបទាំងអស់អត់មានអ្នកណាអត់ស្គាល់ទេបងប្អូនខ្ញុំគិតអត់ថាហេតុអ្វីបានជាទឹកប្រាក់ប្រមាណជាង 96% នៃចំនួនសរុបទាំងអស់របស់ភពផែនដីមួយនេះគឺត្រូវបានធ្លាក់ទៅលើដៃមនុស្សត្រឹមតែ 1% តែប៉ុណ្ណោះនៃប្រជាជនសរុបរបស់ភពផែនដីមួយនេះបងប្អូនតើអ្នកគិតថាទាំងអស់នេះវាជារឿងចៃដន្យមែនអត់តាមពិតវាមិនមែនជារឿងចៃដន្យទេគឺជាការកំណត់ដោយបាត់ទៅហើយអ្នកទាំងអស់នោះពិតជាបានធ្វើអ្វីមួយយ៉ាងពួកគាត់ច្បាស់ជាប្រើអាថ៌កំបាំងដែលច្បាប់ស្រូបទាញនេះទោះពេលខ្លះពួកគាត់អត់ដឹងខ្លួនពេលខ្លះពួកគាត់ដឹងខ្លួនរឿងអស្ចារ្យទាំងអស់នៅក្នុងពេលនេះបងប្អូនចាប់ផ្ដើមដឹងអំពីអាថ៌កំបាំងនេះហើយតែបងប្អូនអនុញ្ញាតឲ្យខ្លួនឯងបន្តយកច្បាប់នេះទេបុគ្គលដែលមានទ្រព្យសម្បត្តិស្ដុកស្ដម្ភពួកគាត់បានប្រើអំណាចនៃអាថ៌កំបាំងមួយនឹងបន្តបីជាពួកគាត់បានដឹងខ្លួនឬក៏ពួកគាត់មិនបានដឹងខ្លួនពួកគាត់គិតតែអំពីភាពមានបានមិនអនុញ្ញាតឲ្យបញ្ហារួមជាមួយនឹងភាពអវិជ្ជមានរាំងស្ទះនៅក្នុងគោះក្បាលរបស់ពួកគាត់នោះឡើយពួកគេគិតតែវិធីថាតើធ្វើយ៉ាងណាឲ្យមានទ្រព្យឲ្យមានសម្បត្តិពួកគាត់គិតតែរឿងវិជ្ជមានយកមកធ្វើជាគោលជាធំនោះហើយជាវិធីដែលនាំឲ្យពួកគាត់មានបានពិតប្រាកដមែននេះគឺជាច្បាប់ស្រូបទាញផ្នែកប្រតិបត្តិយ៉ាងពិតប្រាកដច្បាស់លាស់បងប្អូនអាចស្គាល់បុគ្គលមួយចំនួនដែលគាត់មានកប់ពពកហើយគាត់ក៏បានខាតបង់អស់ពីខ្លួនទៅវិញរលីងប៉ុន្តែគាត់អាចសាងឋានៈទូរនីតិជីវភាពរបស់គាត់ឡើងវិញបានយ៉ាងលឿនបំផុតដែលមិននឹកស្មានដល់ចំពោះហេតុការណ៍ដែលកើតឡើងទាំងអស់នេះគាត់គឺជាបុគ្គលដែលបានដឹងខ្លួនឬក៏ពេលខ្លះគាត់អាចបានដឹងខ្លួនទេប៉ុន្តែពិតណាស់គាត់បានកសាងធម៌ពលមួយនោះចាប់តាំងពីដំបូងមកម្ល៉េះនៅក្នុងជីវិតរបស់ពួកគាត់គ្រប់គ្នាវិធីដែលងាយបំផុតដើម្បីដឹងអំពីច្បាប់នៃការស្រូបទាញនោះបងប្អូនគឺបងប្អូនគិតទុកនៅក្នុងខ្លួនជាស្រេចថាខ្លួនគឺជាមេដែកមួយដុំធំហើយមេដែកមួយដុំទៀតនឹងឆក់ទាញមករកយើងទៅតាមការគិតនិងការចង់បានរបស់យើងយ៉ាងពិតប្រាកដបងប្អូនទាំងអស់គ្នាគឺជាមេដែកដ៏មានអានុភាពបំផុតនៃចក្រវាលទាំងមូលនេះបងប្អូនមានកម្លាំងស្រូបទាញនៅក្នុងខ្លួនរបស់បងប្អូនប្រកបដោយអានុភាពខ្លាំងជាងវត្ថុទាំងអស់នៅលើលោកនេះបងប្អូនកម្លាំងស្រូបទាញដ៏ខ្លាំងក្លាមួយនេះចាប់ផ្ដើមស្ដែងចេញមកតាមការគិតរបស់បងប្អូនតែមួយគត់បងប្អូននិយាយឲ្យចំទៅច្បាប់នៃការស្រូបទាញគាត់បានពោលឡើងថាវត្ថុដែលដូចគ្នានឹងមានកម្លាំងស្រូបទាញមករកគ្នាយើងចង់និយាយអំពីច្បាប់នេះនៅក្នុងរង្វង់នៃការគិតរបស់បងប្អូនតែប៉ុណ្ណោះទេបងប្អូនទាំងអស់គ្នាធ្លាប់គិតទេនៅពេលដែលបងប្អូនគិតអំពីបញ្ហា
បងប្អូនកាន់តែគិតកាន់តែគិតលទ្ធផលនៃបញ្ហាដែលបងប្អូនគិតវាចាប់ផ្ដើមធ្ងន់ឡើងធ្ងន់ឡើងធ្ងន់ឡើងលើដើមនេះក៏ព្រោះនៅពេលដែលបងប្អូនផ្ដោតការគិតចំពោះបញ្ហាច្បាប់នៃការស្រូបទាញនឹងនាំយករឿងស្រដៀងនឹងការគិតរបស់បងប្អូននេះមកកាន់បងប្អូនវិញហើយនៅក្នុងរយៈពេលប៉ុន្មាននាទីប៉ុណ្ណោះបញ្ហាក៏ស្រាប់តែកើតជាបន្តឡើងមកកាន់បងប្អូនទៀតទួលនីតិរបស់មនុស្សប្រកាន់ខ្ជាប់នឹងការគិតទៅលើអ្វីដែលខ្លួនប្រាថ្នាតាំងចិត្តដែលបានមោះមុតទៅលើអ្វីដែលខ្លួនត្រូវការអ្វីដែលបងប្អូនគិតខ្លាំងបំផុតវានឹងស្រូបទាញនូវអ្វីដែលបងប្អូនចង់បានបំផុតមកកាន់បងប្អូនផងដែរបងប្អូននឹងទទួលបានវាភ្លាមជីវិតពេលនេះរបស់អ្នកគឺជាអ្វីគ្រប់យ៉ាងកាលដែលបងប្អូនគិតពីអតីតកាលរឿងល្អឬក៏រឿងមិនល្អចក្រវាលអត់ដឹងបងប្អូនអាចផ្លាស់ប្ដូរគ្រប់យ៉ាងនៅក្នុងជីវភាពរបស់បងប្អូនគ្រាន់តែការគិតដ៏ត្រឹមត្រូវរបស់បងប្អូននៅក្នុងពេលនេះថ្ងៃនេះបើកាន់ណាចិត្តរបស់បងប្អូនចង់កាន់របស់អ្វីដៃរបស់បងប្អូននឹងកាន់របស់នោះភ្លាមកាលណាបងប្អូនដឹងខ្លួនថាបងប្អូនត្រូវការអ្វីនៅក្នុងជីវិតរបស់បងប្អូនហើយបងប្អូនចាប់ផ្ដើមគិតរបស់ដូចជាធំបងប្អូននឹងស្រូបទាញរបស់ទាំងនោះមកកាន់ជីវិតរបស់បងប្អូនឲ្យទាន់តែបានបងប្អូនច្បាប់មួយនេះសរុបដល់ពាក្យសាមញ្ញមកគឺការគិតคล้ายមកជាការប៉ັດយ៉ាងពិតប្រាកដអ្វីដែលមនុស្សភាគច្រើនមិនបានយល់គឺការគិតគឺមានរលកហ្វ្រេកង់របស់គាត់បងប្អូនយើងអាចវាស់រង្វាស់នៃការគិតរបស់បងប្អូនបានហេតុដូច្នេះប្រសិនបើបងប្អូនគិតអ្វីច្រំដែរអត់ព្រមឈប់មានន័យថាបងប្អូនកំពុងតែបញ្ជូនរលកហ្វ្រេកង់របស់វាចេញទៅបន្តហើយការគិតគឺមានកម្លាំងស្រូបទាញហើយនឹងមានរលកហ្វ្រេកង់របស់វាយ៉ាងពិតប្រាកដនៅពេលដែលអ្នកគិតអំពីរឿងអ្វីគំនិតទាំងនោះនឹងសាយភាយនៅក្នុងលំហនៃចក្រវាលហើយវានឹងស្រូបទាញអ្វីផ្សេងដែលស្រដៀងគ្នាដែលមានរលកហ្វ្រេកង់ដូចគ្នាចូលទៅកាន់បងប្អូនវិញគ្រប់ការគិតដែលបញ្ជូនចេញទៅវានឹងវិលត្រឡប់មកកាន់កន្លែងដើមវិញយ៉ាងពិតប្រាកដហើយទីកន្លែងនេះគឺជារូបបងប្អូនដែលកំពុងតែគិតនេះហើយបងប្អូនគឺជាសសរអង្គតែនម្យ៉ាងដែលបញ្ជូនសញ្ញាហើយពិតជាមានអានុភាពដ៏ខ្លាំងជាងអង្គតែនទូរទស្សន៍អង្គតែនវិទ្យុទៅទៀតបងប្អូនបងប្អូនជាអង្គតែនដ៏មានអត្ថភាពបំផុតនៅលើចក្រវាលមានទំនាក់ទំនងយ៉ាងស្អិតល្មួតអ្នកបញ្ជូនរលកសញ្ញានេះដោយការគិតរបស់លោកអ្នកសញ្ញាមួយនេះនឹងបែកស្ញែកទៅលើលំហនៃចក្រវាលយ៉ាងពិតប្រាកដកម្លាំងរំញ័ររបស់ធម្មពលនៃចិត្តវាគឺជារលកសញ្ញាដែលមានកម្រិតខ្ពស់ជាទីបំផុតនៅក្នុងជីវិតហើយដូច្នេះវាពិតជាមានអានុភាពខ្លាំងបំផុតនៅក្នុងបណ្ដាវត្ថុនិងធម្មពលគ្រប់យ៉ាងទាំងឡាយទាំងអស់អ្វីៗគ្រប់យ៉ាងវាកើតឡើងដោយការចេះប្រាស់អាថ៌កំបាំងទាំងនេះនៅមានសំណួរមួយដែលគ្រប់គ្នាតែងតែឆ្ងល់ថាហេតុអ្វីគ្រប់គ្នាមិនទទួលបានជីវិតតាមដែលខ្លួនចង់បាននិងតាមដែលខ្លួនសម័យសម័យបញ្ហាវានៅត្រង់កន្លែងនេះមនុស្សជាទូទៅចូលចិត្តគិតទៅលើអ្វីដែលខ្លួនមិនចូលចិត្តហើយក៏នៅតែឆ្ងល់ថាហេតុអ្វីបានជានៅតែវិលវល់ជាមួយរបស់ដែលមិនចូលចិត្តមិនចេះចប់មិនចេះហើយយ៉ាងដូចនេះទៅវិញបងប្អូននេះគឺមកពីយើងរវល់តែគិតទៅលើរឿងដែលយើងមិនត្រូវការច្រើនជាងនៅពេលដែលយើងគិតទៅលើរឿងដែលយើងត្រូវការយ៉ាងពិតប្រាកដទៅវិញច្បាប់នៃការស្រូបទាញអត់ខ្វល់អ្វីដែលបងប្អូនមើលឃើញថាល្អឬក៏អាក្រក់យ៉ាងណានោះទេបងប្អូនហើយក៏មិនខ្វល់ថាបងប្អូនត្រូវការរបស់នោះឬក៏មិនត្រូវការរបស់នោះដែរច្បាប់មួយនេះ
ឆ្លើយតបជាមួយនឹងការគិតរបស់អ្នកតែប៉ុណ្ណោះបងប្អូនច្បាប់នៃការស្រូបទាញវាគឺជាច្បាប់ទូទៅមិនចំពោះបុគ្គលពិសេសណាម្នាក់ហើយក៏មិនបែងចែកថាអ្វីល្អឬអ្វីអាក្រក់នោះដែរច្បាប់មួយនេះគ្រាន់តែយកអ្វីដែលអ្នកបានគិតប្រគល់ឲ្យអ្នកវិញតែប៉ុណ្ណោះបើទោះបីជារបស់បែបណាក៏ដោយបងប្អូនច្បាប់នេះវាគឺជាច្បាប់ដែលងាយស្រួលបំផុតនៅពេលដែលអ្នកគិតដល់អ្វីដែលខ្លួនត្រូវការហើយបដោតចិត្តគំនិតទៅលើរបស់នោះយ៉ាងពេញទំហឹងនោះច្បាប់មួយនោះនឹងប្រគល់របស់ដែលអ្នកត្រូវការឲ្យអ្នកគ្រប់ពេលនិងគ្រប់វេលាទាំងអស់បើកាលណាអារម្មណ៍របស់អ្នកបដោតទៅលើអ្វីដែលខ្លួនមិនត្រូវការដូចជាអីគេបងប្អូនខ្ញុំមិនចង់ឲ្យខ្លួនឯងបរាជ័យទេខ្ញុំមិនចង់ឲ្យខ្លួនឯងក្រីក្រទេច្បាប់ស្រូបទាញអត់ដឹងថាអ្នកចង់ឬមិនចង់ទេផ្ទុយមកវិញគាត់ទាំងឲ្យនៅអ្វីដែលអ្នកកំពុងគិតលេចចេញជារូបរាងហើយអ្នកក៏ក្រីក្រនឹងបរាជ័យពិតប្រាកដមែនច្បាប់នៃការស្រូបទាញអត់បានគិតពាក្យថាទេឬក៏កុំឬក៏មិនត្រូវការឬក៏ពាក្យបដិសេធណាមួយនោះក៏ទេដែរនៅពេលដែលបងប្អូនស្អប់អ្នកណាម្នាក់ខ្លាំងខឹងខ្លាំងច្បាប់ស្រូបទាញដឹងថាអ្នកចង់ជួបគាត់ខ្លាំងណាស់អ្នកមិនអាចបំភ្លេចគាត់បាននោះឡើយសូមបងប្អូនប្រាប់ខ្លួនឯងថាកុំឲ្យខ្ញុំក្រអីនោះគឺនឹងឲ្យលោកអ្នកក្រតែម្ដងខ្ញុំមិនអាចទ្រាំទ្រជាមួយនឹងការងារទាំងអស់ហ្នឹងទេនោះច្បាប់ស្រូបទាញនឹងបញ្ជាក់ឲ្យប្រាប់អ្នកថាអ្នកពេញចិត្តការងារនេះខ្លាំងណាស់ច្បាប់នៃការស្រូបទាញនិងប្រគល់នៅអ្វីដែលបងប្អូនគិតទៅឲ្យបងប្អូនច្បាប់នៃការស្រូបទាញបំពេញមុខងាររបស់គាត់យ៉ាងល្អនិងគ្រប់ពេលវេលាទោះបីបងប្អូនជឿក៏ដោយបងប្អូនមិនជឿក៏ដោយបងប្អូនយល់ក៏ដោយបងប្អូនមិនយល់ក៏ដោយច្បាប់មួយនេះនឹងប្រគល់ឲ្យអ្នកវិញនៅពេលដែលបងប្អូនទទួលស្គាល់ថាច្បាប់ដ៏មានអត្ថភាពមួយនេះគឺជាការពិតអ្នកក៏ទទួលស្គាល់ថាបងប្អូនមានធម៌ពលយ៉ាងពិតប្រាកដនៅក្នុងការគិតដែលអាចទាញរាល់ការគិតឲ្យคลายមកជាការពិតបានដូចជាទេពនិមិត្តជប់ចេញជារូបរាងអ្នកកាន់តែគិតច្បាប់មួយនេះកាន់តែមានចលនានៅពេលដែលអ្នកគិតរឿងអតីតកាលច្បាប់នៃការស្រូបទាញក៏ធ្វើការនៅពេលដែលអ្នកគិតដល់អនាគតកាលឬក៏បច្ចុប្បន្នកាលច្បាប់នៃការស្រូបទាញក៏ចាប់ផ្ដើមធ្វើការនេះហើយគឺជាសកម្មភាពបន្តគ្នាអត់មានទីបញ្ចប់នោះទេអ្នកមិនអាចបញ្ឈប់សកម្មភាពឲ្យឈប់នៅស្ងៀមបាននោះទេសកម្មភាពមួយនេះវាអត់មានថ្ងៃបញ្ចប់ឡើយវាប្រៀបដូចជាការគិតរបស់អ្នកក៏ដូចនេះដែរបើទោះបីជាអ្នកដឹងខ្លួនឬក៏អ្នកមិនដឹងខ្លួនក៏ដោយខួរក្បាលរបស់បងប្អូនធ្វើការជាប្រចាំរហូតណាដល់អ្នកមានជីវិតនៅពេលដែលបងប្អូនស្គាល់ច្បាប់នៃការស្រូបទាញនេះបងប្អូនចាប់ផ្ដើមផ្លាស់ប្ដូរស្ថានភាពនឹងហេតុការផ្សេងផ្សេងនៅក្នុងជីវភាពរបស់បងប្អូនបានដោយការផ្លាស់ប្ដូរត្រឹមតែការគិតរបស់ខ្លួនឯងតែប៉ុណ្ណោះជីវិតរបស់បងប្អូនគឺស្ថិតនៅក្នុងដៃរបស់បងប្អូនបើទោះបីបងប្អូននៅកន្លែងណានៅទីណាធ្លាប់ឆ្លែលហងកាត់អ្វីក៏ដោយបងប្អូនត្រូវតែជ្រើសរើសថាត្រូវគិតអ្វីដែលធ្វើឲ្យជីវភាពរបស់បងប្អូនផ្លាស់ប្ដូរបានស្ថានភាពដែលបណ្ដូគិតថាអស់សង្ឃឹមវាមិនមែនជាការពិតនោះទេគ្រប់ស្ថានភាពនៅក្នុងជីវិតរបស់បងប្អូនគឺពិតជាអាចផ្លាស់ប្ដូរបានបងប្អូននឹងស្រូបទាញនូវអ្វីដែលបងប្អូននឹកគិតនិងអ្វីដែលបងប្អូនប្រកាន់ខ្ជាប់នៅក្នុងផ្នែកគំនិត
បើទោះបីបងប្អូនតាំងចិត្តឬក៏មិនបានតាំងចិត្តគិតអំពីរឿងទាំងអស់នោះក៏ដោយបើទោះបីជាបងប្អូនដឹងអំពីការគិតរបស់បងប្អូនកាលពីមុនឬក៏មិនដឹងក៏ប៉ុន្តែពេលនេះបងប្អូនបានដឹងហើយកាលបើបានដឹងអំពីអាថ៌កំបាំងទាំងនេះវាប្រៀបដូចជាបងប្អូនភ្ញាក់ពីដំណេកអញ្ចឹងបងប្អូនចូលបងប្អូនចងចាំថាច្បាប់នៃការស្រូបទាញនិងកម្លាំងធម្មពលរបស់ខ្លួនគឺបានមកអំពីការគិតរបស់បងប្អូននោះហើយបងប្អូននឹងឃើញច្បាប់នេះនៅគ្រប់ទីកន្លែងទាំងអស់បងប្អូននឹងស្រូបទាញនូវអ្វីៗគ្រប់យ៉ាងសម្ដៅមករកជីវិតរបស់បងប្អូនទាំងមនុស្សទាំងការងារទាំងមាសប្រាក់រួមជាមួយសុខភាពបំណុលហើយនឹងសេចក្តីសុខសេចក្តីស្រឡាញ់សុភមង្គលយើងគ្រប់គ្នាអាចជ្រើសរើសគិតវាដោយសេរីដោយអំណាចនៃចេតនានៅក្នុងការគិតនិងសាងជីវិតខ្លួនឯងដោយការគិតត្រឹមត្រូវនិងវិជ្ជមានជានិច្ចខ្ញុំជម្រាបជូនបងប្អូននេះមិនមែនជាអ្នកដែលកំពុងរវើរវាយឬក៏រស់នៅបែបលះលះហោលះឋានឡើយអ្វីដែលខ្ញុំជម្រាបជូនបងប្អូននេះក្នុងនាមជាមនុស្សម្នាក់ដែលមានមូលដ្ឋានស៊ីជម្រៅនៅក្នុងរឿងនឹងដែរបងប្អូនមិនត្រឹមតែកសាងជីវិតខ្លួនឯងដោយគ្រាន់តែការគិតប៉ុណ្្នឹងទេណាបងប្អូនក៏ប៉ុន្តែការគិតរបស់បងប្អូនបានចាប់ផ្ដើមប្រមូលផ្ដុំជាកម្លាំងដ៏មហិមានៅក្នុងការកសាងផែនដីរបស់យើងទាំងមូលនេះបានទៀតផងប្រសិនបើអ្នកមិនទាន់យល់អំពីច្បាប់ទាំងអស់នេះទេក៏មិនមែនមានន័យថាបងប្អូនគួររីរែកឬក៏មិនជឿឬក៏មិនស្ដាប់នោះដែរបើទោះបីជាបងប្អូនអត់ទាន់យល់ពីចរន្តអគ្គិសនីប៉ុន្តែបងប្អូនព្រមទទួលយកប្រយោជន៍នៃចរន្តអគ្គិសនីរួចបាត់ទៅហើយបងប្អូនត្រូវដឹងថាតើបងប្អូនកំពុងគិតអីបងប្អូនត្រូវសម្រិតសម្រាំងអំពីការគិតដោយការពិនិត្យហើយរីករាយជាមួយនឹងការគិតរបស់បងប្អូនពីព្រោះបងប្អូនគឺជាវិចិត្រករតែមួយគត់ដែលអាចឆ្លាក់រូបខ្លួនឯងបានឲ្យចេញជារូបបែបណាវិធីតែមួយយ៉ាងគត់ដែលអាចគ្រប់គ្រងការគិតរបស់បងប្អូនបាននោះគឺការអង្គុយនៅស្ងៀមការរងាប់សតិអារម្មណ៍ការសមាធិបុគ្គលសំខាន់សំខាន់នៅក្នុងលោកបានយកការតាំងសមាធិគឺជាការប្រតិបត្តិប្រចាំថ្ងៃរបស់គាត់ហើយសម្រាប់ខ្ញុំផ្ទាល់នៅក្រុមការងារក៏បានរកឃើញអំពីសិលសមាធិបញ្ញាដែរនៅពេលដែលរកឃើញអាថ៌កំបាំងមួយនេះការសមាធិពិតជាអាចធ្វើឲ្យចិត្តយើងស្ងប់បញ្ជាទៅលើការគិតចាប់គំនិតចាប់ការគិតបានហើយជួយបង្កើននូវសុខភាពផ្លូវកាយថែមទៀតផងយើងពិតជាអាចចំណាយពេលត្រឹមតែ10នាទីទៅ20នាទីក៏អាចគ្រប់គ្រងលើការគិតរបស់ខ្លួនឯងបានយ៉ាងល្អនៅពេលយើងមានការសមាធិបានល្អជាប់ជួនយើងគឺជាម្ចាស់នៃការគិតនិងគំនិតចិត្តរបស់យើងចូលបងប្អូនសម្រេចចិត្តណាថាបងប្អូនចង់ខ្លាយជាអីបងប្អូនចង់ធ្វើអីនិងបងប្អូនចង់មានអ្វីចូលគិតដល់របស់ដែលបងប្អូនចង់បាននឹងឲ្យវាធ្លាក់ចូលទៅកាន់ចិត្តរបស់បងប្អូនលុបតែម្ដងទាំងអស់នោះនឹងចាប់ផ្ដើមបង្ហាញការពិតក្នុងជីវិតរបស់បងប្អូនគ្រាន់តែលទ្ធផលអាចទទួលបានដែលក្នុងរយៈពេលណាមួយអាស្រ័យលើការផ្ដល់មកពីចក្រវាលយូរឬក៏ឆាប់ហើយខ្ញុំនឹងក្រុមការងារវ៉ាវខ្ញុំសំណាងនឹងនាំបងប្អូនទៅស្គាល់លំអិតអំពីច្បាប់មួយនេះហើយខ្ញុំជឿជាក់យ៉ាងខ្លាំងអំពីអំណាចអាថ៌កំបាំងដ៏អស្ចារ្យមួយនេះវាពិតជាបានផ្លាស់ប្ដូរជីវិតរបស់ខ្ញុំពិតប្រាកដមែនបងប្អូនក្នុងមេរៀនមួយនេះវាគឺជាមូលដ្ឋានគ្រឹះយ៉ាងចាំបាច់នៅក្នុងការផ្លាស់ប្ដូរនៅជីវភាពរបស់បងប្អូនដែលមិនអាចផ្លាស់ប្ដូរបានឡើយមិនអាចរំលងបានឡើយ
បើអ្នកចង់ស្វែងរកអ្វីមួយយ៉ាងនៅក្នុងជីវិតផ្សងព្រេងរបស់បងប្អូនដ៏ពិសេសបងប្អូនត្រូវទៅរកធម៌ពុលពិសេសនៅក្នុងខ្លួនរបស់បងប្អូនជាមួយនៅបានសិនសូមបងប្អូនបន្តនៅក្នុងការចែករំលែកនៅវីដេអូមួយនេះប្រសិនបើបងប្អូនគិតថាវីដេអូមួយនេះមានប្រយោជន៍សម្រាប់បងប្អូនហើយបងប្អូនចង់ឲ្យមនុស្សជាទីស្រឡាញ់ជាតិសាសន៍ជាទីស្រឡាញ់បងប្អូនទទួលបានវីដេអូនេះគ្រប់យ៉ាងពិតជាអាចផ្លាស់ប្ដូរហើយការផ្លាស់ប្ដូរវាកើតចេញពីគុណភាពនៃការគិតរបស់បុគ្គលម្នាក់ម្នាក់ដោយចាប់ផ្ដើមពីបងប្អូនខ្លួនឯងក្នុងពេលនេះភ្លាមភ្លាមគិតភ្លាមចាប់យកភ្លាមទទួលដឹងទទួលលើអនុវត្តហើយប្រាប់ខ្លួនឯងថាច្បាប់ស្រូបទាញពិតជាមានពិតមែនបង្កើតជំនឿឲ្យខ្លួនឯងជឿច្បាប់នៃការស្រូបទាញវាគឺជាច្បាប់ធម្មជាតិយ៉ាងពិតប្រាកដវាមិនលំអៀងទៅកាន់អ្នកណាមិនស្រឡាញ់អ្នកណាមិនថាអ្នកជាជនជាតិបែបណាកាន់សាសនាណាឬក៏មានឬក៏អ្នកមិនមានប៉ុណ្ណានោះទេច្បាប់នៃការស្រូបទាញចាប់ផ្ដើមធ្វើការដូចគ្នាស្មើទៅនឹងច្បាប់នៃទំនាញផែនដីដូចគ្នាផងដែរបងប្អូននៅពេលដែលបងប្អូនធ្លាក់ពីលើមេឃទោះបីបងប្អូនល្អមានអាក្រក់សខ្មៅទៀកខ្ពស់ក៏បងប្អូនទៅធ្លាក់មកលើដីដែរអ្វីៗគ្រប់យ៉ាងនៅក្នុងខ្លួនរបស់បងប្អូនរួមទាំងអ្វីៗដែលបងប្អូនមិនពេញចិត្តដែរនោះវាក៏សុទ្ធតែស្រូបចាប់ទាញយកមកក្នុងជីវិតរបស់បងប្អូនខ្ញុំដឹងថាប្រយោគដែលខ្ញុំផ្ដល់ជូននេះបងប្អូនអាចចង់ឮទេហើយក៏ចង់បង្កាយថាអត់ទេខ្ញុំមិនបានស្រូបទាញឲ្យខ្ញុំមានគ្រោះថ្នាក់ឯណាខ្ញុំក៏មិនបានស្រូបទាញឲ្យក្រុមហ៊ុនខ្ញុំបរាជ័យឯណាខ្ញុំមិនបានស្រូបទាញឲ្យអ្នកនោះមកជាប់មួយចិត្តមួយញោមណាខ្ញុំក៏បានទាញបំណុលឲ្យចូលមកដែរបងប្អូនខ្ញុំសូមប្រាប់បងប្អូនឲ្យត្រង់ថាពឺគិតឲ្យចំជាការពិតបងប្អូនពិតជាបានទាញវាមកមែនគ្រាន់តែមិនដឹងខ្លួនគំនិតមួយនេះពិបាកយល់បន្តិចឯងបងប្អូនប៉ុន្តែនៅពេលដែលបងប្អូនទទួលស្គាល់គំនិតនេះហើយជីវិតរបស់បងប្អូនជីវភាពរបស់បងប្អូននឹងផ្លាស់ប្ដូរដោយមិនគួរឲ្យជឿបងប្អូនប្រសិនបាននេះគឺជាលើកដំបូងដែលអ្នកចាប់ផ្ដើមស្ដាប់អំពីរឿងនេះបងប្អូនអាចនឹងមានអារម្មណ៍ថាអាយ៉ាប្រសិនបើវាយ៉ាងដូច្នេះមានតែខ្ញុំចាំត្រួតពិនិត្យការគិតរបស់ខ្ញុំឲ្យបានរហូតមែនអត់ជាប្រចាំមែនអត់ខ្ញុំប្រហែលជាធ្វើមិនកើតទេពិបាកធ្វើខ្លាំងណាបងប្អូនក្នុងរយៈពេលថ្មីថ្មីដំបូងវាដូចចឹងមែនប៉ុន្តែនោះក៏ជាចំណុចចាប់ផ្ដើមដែលគួរឲ្យរីករាយម្យ៉ាងដែរដែលយើងលេង challenge ជាមួយខ្លួនឯងធ្លាប់ធ្វើពីមុនមកអត់អារម្មណ៍មានតួនាទីសំខាន់ណាស់បងប្អូនអារម្មណ៍របស់បងប្អូនវាគឺជាឧបករណ៍ដែលមានប្រសិទ្ធភាពបំផុតនៅក្នុងការកសាងជីវិតរបស់បងប្អូនការគិតវាគឺជាបឋមហេតុសម្រាប់គ្រប់យ៉ាងអ្វីដែលបងប្អូនជួបប្រទះវាគឺជាផលរួមទាំងអារម្មណ៍របស់បងប្អូនផងដែរអ្វីៗគ្រប់យ៉ាងជាដើមហេតុនៃការគិតរបស់បងប្អូននឹងហើយបងប្អូនបាទអារម្មណ៍វាគឺជារង្វាន់ដ៏ថ្លៃថ្លាដែលប្រាប់ឲ្យយើងដឹងថាតើខ្លួនកំពុងតែគិតអ្វីនៅក្នុងពេលហ្នឹងតោះបងប្អូនសាកល្បងនឹងគិតដល់ពេលខ្លះដែលសុកសុកក៏ស្រាប់ទៅបងប្អូនមានអារម្មណ៍ថាភ័យព្រួយមួយរំពេចដូចនៅក្នុងករណីដែលយើងទទួលដំណឹងអាក្រក់ណាមួយអញ្ចឹងអារម្មណ៍វល់ច្បោកច្បល់ក៏ស្រាប់តែកាត់ឡើងភ្លាមថាយើងគឺកំពុងតែគិតអំពីរឿងអីការគិតរបស់បងប្អូនវាគឺជាការកំណត់រលកហ្វ្រេកង់របស់បងប្អូនហើយអារម្មណ៍ក៏នឹងប្រាប់បងប្អូនភ្លាមថាតើបងប្អូនកំពុងតែស្ថិតនៅក្នុងរលកហ្វ្រេកង់បែបណាមួយប្រសិនបើបងប្អូនកំពុងតែមានអារម្មណ៍មិនល្អនោះក៏មានន័យថាបងប្អូនកំពុងតែស្ថិតនៅក្នុងហ្វ្រេកង់ដែលស្រូបទាញរឿងដែលមិនល្អចូលទៅកាន់លោកអ្នកបន្ថែមមួយទៀតហើយច្បាប់នៃការស្រូបទាញ
និងឆ្លើយតបដោយបញ្ជូនរឿងដែលមិនល្អនិងអ្វីដែលធ្វើឲ្យអ្នកមានអារម្មណ៍មិនល្អត្រឡប់ទៅកាន់លោកអ្នកវិញកាន់តែច្រើនឡើងច្រើនឡើងជាជាមិនខានវាអត់អាចទៅរួចដូចទេកាលប្រសិនបើអ្នកមានអារម្មណ៍ល្អនៅក្នុងពេលដែលខ្លួនកំពុងតែគិតរឿងអាក្រក់នោះបងប្អូនប្រសិនបើអ្នកមានអារម្មណ៍ល្អនោះក៏អ្នកកំពុងតែគិតអំពីរឿងល្អនេះឯងប្រសិនបើអ្នកមានអារម្មណ៍ល្អអ្នកក៏កំពុងតែសាងនៅអនាគតទៅតាមផ្លូវដូចគ្នាទៅនឹងសេចក្តីប្រាថ្នារបស់បងប្អូនក៏ប៉ុន្តែបើអ្នកមានអារម្មណ៍មិនល្អអ្នកក៏កំពុងតែសាងអនាគតទៅតាមផ្លូវដែលផ្ទុយអំពីសេចក្តីប្រាថ្នារបស់ខ្លួនផងដែរប្រសិនបើអ្នកក្រោកពីដំណេកមកក៏ស្រាប់តែមានរឿងមួយម៉ងពេញមួយថ្ងៃនេះអ្នកនឹងកើតតែរឿងមួយម៉ងជាប់គ្នាតែម្ដងតើមកពីហេតុអីទៅបងប្អូននោះក៏ព្រោះតែអ្នកមិនដឹងថាការផ្លាស់ប្ដូរអារម្មណ៍ក៏ពិតជាអាចប្ដូរយករឿងល្អបានពេញមួយថ្ងៃតែម្ដងហើយអាចប្ដូរបានតាំងថែមទាំងជីវភាពបងប្អូនបានទៀតផងប្ដូរជីវិតក៏បានទៀតបើអ្នកចាប់ផ្ដើមថ្ងៃថ្មីបានល្អហើយទទួលក្តីសុខដ៏ចម្លែកដោយមិនព្រមឲ្យអ្វីផ្លាស់ប្ដូរអារម្មណ៍របស់អ្នកទេនោះអ្នកនឹងអស់បន្លាយសេចក្តីសុខនោះឲ្យកាន់តែវែងថែមទៅទៀតនោះគឺតាមរយៈច្បាប់នៃសេចក្តីស្រូបទាញនេះឯងយើងគ្រប់គ្នាក៏សិតតែបានជួបរឿងសោយហើយសោយទៀតពេញមួយថ្ងៃជាបន្តបន្ទាប់តើមែនទេបងប្អូនរឿងសោយជាប់គ្នារដឹកបែបនេះគឺវាចាប់ផ្ដើមដោយការគិតអ្វីមួយយ៉ាងមិនដឹងថាបងប្អូនដឹងខ្លួនឬក៏បងប្អូនមិនបានដឹងខ្លួនអំពីគំនិតរបស់បងប្អូននោះទេឥឡូវនេះចូលបងប្អូនសង្កេតមើលថាតើបងប្អូននឹងប្រើប្រយោជន៍ពីអារម្មណ៍មកធ្វើជាតួអង្គជំរុញឲ្យសម្រេចបំណងរបស់ខ្លួនបានយ៉ាងឆាប់រហ័សដោយវិធីណាទៅបងប្អូនបងប្អូនអាចនឹងចាប់ផ្ដើមគិតថាខ្លួនបងប្អូនរឹងបឹងបងប្អូនគិតថាបងប្អូនជាអ្នកមានបងប្អូនមានអារម្មណ៍ថាបងប្អូនមានមនុស្សស្រឡាញ់ច្រើនបើទោះបីជាការពិតអត់ទាន់មានក៏ដោយតែអ្វីដែលបងប្អូនគិតពិតប្រាកដមិនលំលំមិនសង្ស័យចក្រវាលនឹងឆ្លើយតបទៅតាមការច្រៀងរបស់អ្នកតើពេលនេះបងប្អូនកំពុងតែមានអារម្មណ៍យ៉ាងដូចម្ដេចទៅចូលបងប្អូនសាកល្បងគិតអំពីចំណុចនេះ2ដង្ហើម3ដង្ហើមសិនថាតើបងប្អូនមានអារម្មណ៍ដូចម្ដេចវិធីដែលបងប្អូនអាចធ្វើបានគឺបងប្អូនបិទភ្នែកដើម្បីកុំឲ្យមានអ្វីផ្សេងៗមករំខានបងប្អូនសេចក្ដីពិចារណាទៅលើអារម្មណ៍នៅក្នុងចិត្តហើយញញឹមប្រមាណជា1នាទីយើងគ្រប់គ្នាអាចសាងចក្រវាលរបស់ខ្លួននៅគ្រប់ខណៈនៃចិត្តរបស់បងប្អូនរឿងទាំងអស់នេះស្ដាប់ទៅវាហាក់ដូចជាមិនគួរឲ្យជឿទេក៏ប៉ុន្តែនៅពេលដែលអ្នកចំហរចិត្តព្រមទទួលស្គាល់ឃើញថាវាមានប្រសិទ្ធភាពអស្ចារ្យបំផុតប្រការដែលសំខាន់បំផុតគឺអ្នកត្រូវតែមានអារម្មណ៍ល្អជាមុនសិនពីព្រោះអីអារម្មណ៍ល្អទាំងនេះវានឹងស្រូបទាញសញ្ញាដែលប្រហាក់ប្រហែលគ្នាត្រឡប់ទៅរកអ្នកវិញយ៉ាងពិតប្រាកដនៅពេលដែលបងប្អូនមានអារម្មណ៍អត់ល្អតើបងប្អូនដឹងអត់ថាបងប្អូនអាចផ្លាស់ប្ដូរអារម្មណ៍នោះបានតែមួយប្រភេទភ្នែកតែប៉ុណ្ណោះចូលលោកអ្នកចាក់បទភ្លេងព្រោះព្រោះយកទៅស្ដាប់ឬក៏បងប្អូនច្រៀងចម្រៀងខ្សឹបខ្សឹបខ្លួនឯងក៏បានតិចតិចក៏បានសាក់ល្បងនឹកគិតដល់អ្វីដែលសោមនស្សនិងភាពរីករាយដូចជាធម្មជាតិដ៏ស្រស់បំព្រងទឹកទលាស់ត្រួយខ្ចីឬអ្នកណាម្នាក់ដែលស្រឡាញ់អ្នកពិតប្រាកដមានក្តីសុខជាមួយស្នេហាចូលនឹកចាប់ជាប់របស់នោះឲ្យបានចូលកត់ត្រាកូនសោសម្ងាត់ដាក់ឲ្យជាប់តាមខ្លួនបងប្អូនសម្រាប់ចាក់បានគ្រប់ពេលវេលាទាំងអស់
ពាក្យថាកូនសៅសម្ងាត់គឺមានន័យថាអ្វីល្អល្អដែលអាចផ្លាស់ប្ដូរអារម្មណ៍របស់បងប្អូនបាននៅក្នុងពេលមួយប្រព្រឹត្តភ្នែកវាពិតជាអាចចងចាំដល់ពេញចិត្តបំផុតឬក៏ហេតុការនៅថ្ងៃអនាគតដែលបងប្អូនស្រមៃចង់បានរឿងកំ plain តំបន់ធម្មជាតិឬក៏មនុស្សជាទីស្រឡាញ់របស់បងប្អូនឬក៏ភ្លេងដែលបងប្អូនចូលចិត្តស្ដាប់ហើយបងប្អូនកត់ត្រាកូនសៅសម្ងាត់នេះនៅកន្លែងណាមួយនៅក្នុងចិត្តអ្នកនៅពេលដែលមុំមងកាត់ឡើងមានកំហឹងកាត់ឡើងមិនសប្បាយចិត្តកាត់ឡើងយកវាមកដើម្បីឲ្យអារម្មណ៍របស់អ្នកផ្លាស់ប្ដូរទៅតាមស្ថានភាពខុសៗគ្នាគ្រប់យ៉ាងទាំងអស់ព្រោះប្រសិនបើបងប្អូនប្រើថ្នាំមួយមិនត្រូវអ្នកក៏គួរយកថ្នាំមួយមុខទៀតមកសាកល្បងនៅក្នុងជីវិតរបស់អ្នកប្រើពេលក្នុងការសម្របសម្រួលប្រមាណជា1ទៅ2នាទីសាកល្បងបងប្អូននឹងអាចផ្លាស់ប្ដូររលកសញ្ញារបស់បងប្អូនបានបាត់ទៅហើយក្តីស្រឡាញ់វាគឺជាអារម្មណ៍ដ៏អស្ចារ្យបំផុតបងប្អូនកាលណាមានការរួមសំរវាងការគិតនិងសេចក្តីស្រឡាញ់នេះហើយដែលបង្កើតបានទៅជាធម៌មពលដ៏មហិមាទុបអត់ឈ្នះទេរបស់ច្បាប់នៃការស្រូបទាញនេះបងប្អូនអារម្មណ៍ល្អល្អអាចប្រើមកលើក្រុមគ្រួសារឬសត្វចិញ្ចឹមបងប្អូនបានសត្វចិញ្ចឹមនេះពិសេសពិសាលណាស់បងប្អូនពីព្រោះវាធ្វើឲ្យបងប្អូនមានអារម្មណ៍សប្បាយនៅពេលដែលបងប្អូនកើតមានចិត្តស្រឡាញ់ទៅលើសត្វទាំងនោះសភាវៈដ៏អស្ចារ្យនៃអារម្មណ៍ស្រឡាញ់ក៏នឹងជួយនាំអ្វីល្អល្អទៅកាន់ជីវិតបងប្អូននេះហើយគឺជារង្វាន់ដ៏ថ្លៃថ្លាបំផុតហើយអត់មានធម៌ពលអ្វីដែលមានមហិមាធំជាងធម៌ពលនៃសេចក្តីស្រឡាញ់នេះនោះទេអារម្មណ៍ស្រឡាញ់វាគឺមានរលកហ្វ្រេកង់ខ្ពស់បំផុតមេគំនិតដល់អស្ចារ្យនាសម័យដើមជាច្រើនរូបបានអធិប្បាយច្បាប់នៃការស្រូបទាញនេះថាគឺជាច្បាប់នៃសេចក្តីស្រឡាញ់ច្បាប់គ្រឹះដ៏គង់វង្សឋិតថេរនៅអ្វីៗគ្រប់យ៉ាងគ្រប់គោលទស្សនៈគំនិតគ្រប់សាសនានិងគ្រប់សាខាក្បួនតម្រាគ្មានរបស់អ្វីដែលអាចគេចផុតអំពីសេចក្តីស្រឡាញ់នេះបាននោះឡើយអារម្មណ៍វាគឺជាអ្នកសាងអាយុជីវិតដល់ការគិតអារម្មណ៍បង្កើតនៃសេចក្តីប្រាថ្នារីឯក្តីប្រាថ្នាគឺជាអ្នកបង្កើតនៃក្តីស្រឡាញ់ពុំមានអ្វីដែលអាចឈ្នះលើការគិតដែលមានចំហឈរលើក្តីស្រឡាញ់បាននោះឡើយពេលនេះនៅពេលដែលបងប្អូនចាប់ផ្ដើមយល់ហើយអាចគ្រប់គ្រងការគិតនិងអារម្មណ៍ខ្លួនឯងបានយ៉ាងពិតប្រាកដហើយនោះអ្នកក៏នឹងមើលឃើញថាតើយើងគ្រប់គ្នានឹងអាចរកការពិតឲ្យជីវិតខ្លួនឯងបានយ៉ាងដូចម្តេចទៅបងប្អូននឹងរកឃើញអំពីសេរីភាពនៅកន្លែងនោះគឺទីកន្លែងដែលប្រមូលអំណាចធម្មពលទាំងមូលរបស់អ្នកឲ្យរួមបញ្ចូលគ្នាអាន់ស្តាញក៏បានប្រាប់សំណួរដ៏សំខាន់មួយដែលបុគ្គលគ្រប់រូបគួរតែត្រូវសួរខ្លួនឯងតើចក្រវាឡនេះគួរឲ្យចង់រស់នៅដែរឬទេ Jack Canfield លោកក៏បានលើកឡើងផងដែរថាចាប់តាំងពីខ្ញុំបានដឹងអំពីអាចកំបាំងទាំងអស់នេះខ្ញុំបានយកប្រើប្រាស់នៅក្នុងជីវិតរបស់ខ្ញុំជីវិតរបស់ខ្ញុំក៏ចាប់ផ្ដើមคลายទៅជារឿងអភិនិហាកើតឡើងតែម្ដងខ្ញុំគិតថាអ្នកណាក៏សម័យសម័យចង់បានជីវិតទាំងអស់នេះដែរគឺជីវិតប្រចាំថ្ងៃរបស់ខ្ញុំនេះតែម្ដងខ្ញុំរស់នៅក្នុងវិមានដែលមានតម្លៃ $450,000ខ្ញុំមានភរិយាដែលអ្នកណាក៏ប្រាថ្នាចង់បានដែរដើរលំហែកាយគ្រប់តំបន់ដ៏ស្រស់ត្រកាលគ្រប់ទិសទីនៅលើពិភពលោកខ្ញុំឡើងទៅលើភ្នំខ្ញុំងូតទឹកមើលបាតសមុទ្រតំបន់សត្វព្រៃអ្វីៗគ្រប់យ៉ាងគឺពិតជាអាចទៅរួច
ហើយវានឹងកើតឡើងជាបន្តបន្ទាប់ពីព្រោះតែការអនុវត្តនៃច្បាប់មួយនេះជីវិតអាចធ្វើឲ្យវិសេសវិសាលដល់អស្ចារ្យបានហើយវាក៏គួរទៅជាបែបនេះឯងជីវិតទៅជាដូច្នេះបាននៅពេលដែលបងប្អូនចាប់ផ្ដើមប្រាស់អាចកំបាំងនៃច្បាប់មួយនេះនេះគឺជាជីវិតរបស់អ្នកនិងជាជីវិតដែលរងចាំឲ្យអ្នកមកជួបមុននេះអ្នកអាចនៅតែដិតដាមជាមួយនឹងគំនិតថាជីវិតគេត្រូវតែលំបាកជីវិតត្រូវតែតស៊ូការគិតបែបនេះធ្វើឲ្យជីវិតរបស់អ្នកក៏ត្រូវទទួលនៅបទពិសោធន៍លំបាកត្រូវបំរះនៅនាលតស៊ូរហូតតទៅមុខទៀតហើយដូច្នេះហើយបងប្អូនត្រូវប្រកាសប្រាប់ចក្រវាលទាំងមូលថាជីវិតគឺងាយស្រួលទេជីវិតល្អខ្លាំងណាស់អ្វីល្អល្អទាំងឡាយចូលដើរចូលមករកជីវិតរបស់ខ្ញុំភ្លាមមកពិភពសម្ងាត់មួយនៅក្នុងខ្លួនរបស់អ្នកមានសច្ចភាពមួយយ៉ាងរងចាំឲ្យអ្នកទៅដល់វានោះគឺអ្នកក៏គួរតែបានទទួលអ្នកអ្វីដែលល្អដែលជីវិតបានផ្ដល់មកកាន់អ្នកអ្នកបានដឹងប្រកាសទាំងអស់នេះតាំងពីតូចមកម្ល៉េះពីព្រោះអ្នកធ្លាប់មានអារម្មណ៍អត់ល្អនៅពេលដែលអ្នកពុំមានអ្វីល្អនៅក្នុងជីវិតរបស់អ្នកទាន់តែសោះសិទ្ធិដែលទទួលបានអ្វីដែលល្អគឺជាសិទ្ធិដែលអ្នកបានមកពីកំណើតហើយអ្នកក៏ជាអ្នកបង្កើតវាដោយខ្លួនឯងដោយមានច្បាប់នៃការស្រូបទាញវាគឺជាឧបករណ៍ដែលកើតឡើងនៅក្នុងជីវិតឲ្យលោកអ្នកតោះសូមស្វាគមន៍សម្រាប់បងប្អូនដែលព្រមទទួលយកភាពអស្ចារ្យនៃជីវិតនិងភាពពិសេសវិសាលរបស់បងប្អូននៅពេលនេះយើងចូលទៅកាន់វិធីប្រើប្រាស់នៃអាថ៌កំបាំងដ៏អស្ចារ្យមួយនេះបងប្អូនត្រូវសាងនិងមានដំណាក់កាលសាងយ៉ាងងាយដោយការប្រើច្បាប់នៃការស្រូបទាញព្រះបរមគ្រូនិងអង្គអវតារទាំងអស់គឺសុទ្ធតែជាអ្នករួមចំណែកនៅក្នុងដំណើរការនៃការប្រកបនៃភាពរុងរឿងដល់ស្នាដៃវិសេសវិសាលមួយនេះដោយបងប្អូនមានរូបភាពអស្ចារ្យជ្រាលជ្រៅឥតកដនីអស់លោកខ្លះបានបណ្ដោះរឿងដែលជួយបង្ហាញអំពីបែបបទប្រព្រឹត្តទៅរបស់ចក្រវាលដំណើរប្រាជ្ញាដែលកប់នៅក្នុងរឿងរ៉ាវទាំងអស់នោះត្រូវបានផ្ទេរបន្តមកជាច្រើនសតវត្សរហូតក្លាយជារឿងនិទានដែលដំណើរបន្តគ្នាក៏ប៉ុន្តែមនុស្សជាច្រើននៅក្នុងសម័យបច្ចុប្បន្នអាចបានយល់ថាខ្លឹមសារនៃរឿងរ៉ាវទាំងអស់នេះជាសច្ចធម៌នៃជីវិតនោះឡើយនៅក្នុងរឿងអាឡាដាំងនិងចង្គៀមទឹកពេលដែលអាឡាដាំងលើកចង្គៀមទឹកយកមកអង្អែលយៈសេនីបាននិយាយនៅក្នុងពាក្យប្រយោគដដែលថាសក្តិប្រាថ្នារបស់លោកម្ចាស់វាគឺជាទូនីតិដែលខ្ញុំត្រូវធ្វើហើយរឿងនិទាននេះមានការសនំពោ3ដងប្រសិនបើយើងពិនិត្យមើលពីដើមនៃសាច់រឿងបងប្អូននឹងរកឃើញថាมันមានព្រំដែននៅក្នុងការកំណត់បំណងប្រាថ្នាទេប្រមាណដងក៏បានដែរគឺមានតែតាមឈ្មោះផ្សេងផ្សេងតាំងពីបរមបុរាណតកាលមកទាំងទេវតាទាំងអិនព្រំទាំងដូនតាទាំងលោកឪពុកអ្នកម្ដាយនិងអវ័យវ័យគ្រប់យ៉ាងដែលអ្នកតែងតែលើកដង្កើងលើសពីខ្លួនឯងឬក៏ចង់ឲ្យឈ្មោះអវ័យក៏ដោយឲ្យតែសមចិត្តរបស់បងប្អូនដែលគ្រប់សាសនាគ្រប់ទស្សនវិជ្ជាតែងតែប្រាប់បងប្អូនគ្រប់គ្នាថានៅមានរឿងជាច្រើនដែលអស្ចារ្យធំជាងខ្លួនយើងឆ្ងាយណាស់ដូច្នេះហើយសូមកុំភ្លេចថាយៈសេនីនៅតែនិយាយប្រយោគដដែលនេះថាសក្តិប្រាថ្នារបស់លោកម្ចាស់គឺជាភារកិច្ចរបស់ខ្ញុំខ្ញុំបានយល់ឃើញជាក់ស្ដែងមួយបងប្អូនប្រជាជនខ្មែរយើងមានជំនឿក្នុងការបន់ស្រន់នៅវត្ថុស័ក្តិសិទ្ធដូនតាទេវតា
រឿងដែលអស្ចារ្យក៏បានកើតឡើងនៅពេលដែលការបន់ស្រន់របស់ពួកគាត់វាជាចិត្តបរិសុទ្ធនឹងខ្លាចជាការពិតគាត់ក៏មានជំនឿទៅលើបារមីទាំងអស់នោះយ៉ាងពិតប្រាកដនឹងយ៉ាងខ្លាំងយោងទៅតាមច្បាប់នៃការស្រូបទាញនោះដោយសារតែគាត់មានចិត្តបរិសុទ្ធនិងស្មោះត្រង់វិជ្ជាមានចង់បានរឿងនោះយ៉ាងពិតប្រាកដទើបធ្វើឲ្យហ្វ្រេកង់ការគិតរបស់គាត់ហ្នឹងវាមានកម្លាំងស្រូបនិងចាប់ផ្ដើមទាញហើយនឹងនាំរឿងទាំងអស់នោះចេញជារូបរាងយ៉ាងលឿនដូច្នោះហើយដូច្នេះបងប្អូនគួរតែឈប់សង្ស័យជាមួយនឹងការចង់បានយ៉ាងស្រពិចស្រពិលរបស់បងប្អូនដែលមិនទាន់លេចចេញជារូបរាងតទៅទៀតទៅហើយសម្គាល់មើលអារម្មណ៍ស្រពិចស្រពិលពិតប្រាកដរបស់អ្នកវិញដែលមានសមត្ថភាពក្នុងការស្រូបទាញនិងស្មុកស្មៃឲ្យអ្នកកាន់តែច្រើនឡើងច្រើនឡើងពេញមួយថ្ងៃនោះរឿងព្រេងនិទានដ៏អស្ចារ្យរបស់យក្សសេនីវាគ្រាន់តែជាការចាំធ្វើនៅការបញ្ជារបស់បងប្អូនតែប៉ុណ្ណោះយក្សនោះហើយគឺជាច្បាប់នៃការស្រូបទាញដែលនៅរងចាំទទួលបញ្ជាអំពីអ្នកគ្រប់ពេលនិងគ្រប់វេលាទាំងអស់បើទោះបីជាអ្នកគិតបើទោះបីជាអ្នកនិយាយឬក៏អ្នកធ្វើអ្វីក៏ដោយវាដឹងតែមួយយ៉ាងគឺអ្វីដែលអ្នកគិតគឺជាអ្វីដែលអ្នកត្រូវការគ្រប់យ៉ាងដែលអ្នកនិយាយគឺជាអ្វីគ្រប់យ៉ាងដែលអ្នកត្រូវការអ្វីដែលអ្នកធ្វើគឺជាអ្វីដែលអ្នកត្រូវការអ្នកគឺជាម្ចាស់នៃចក្រវាលយក្សសេនីមានភារកិច្ចបម្រើរូបអ្នកទីតាវាដើរប្រងើយកតើយឬក៏ជំទាស់នៅក្នុងបទបញ្ជារបស់អ្នកនោះទេចលនាក្នុងការសាងបង្កើតនៅអ្វីដែលបងប្អូនចង់បានតាមវិធី3ដំណាក់កាលងាយងាយទេបងប្អូនចាប់ផ្ដើមអនុវត្តជាមួយខ្ញុំដំណាក់កាលទី1គឺបងប្អូនចាប់ផ្ដើមសុំជាដំបូងបងប្អូនត្រូវសុំអំពីចក្រវាលហើយបងប្អូនប្រាប់ចក្រវាលឲ្យដឹងអំពីការចង់បានរបស់បងប្អូនតើបងប្អូនចង់បានអីគេចង់បានផ្ទះចង់បានឡានចូលបងប្អូនអង្គុយចុះហើយសរសេរវានៅលើក្រដាស់មួយគូសរូបភាពនៅក្នុងបច្ចុប្បន្នដូចជាខ្ញុំកំពុងតែមានសេចក្តីសុខនិងមានក្តីសោមនស្សរីករាយជាមួយនឹងអ្វីទាំងអស់នេះខ្លាំងណាស់ហើយបន្តបន្ទាប់ចូលបងប្អូនរៀបរាប់បន្តថាអ្នកចង់ឲ្យជីវិតរបស់ខ្លួនទៅជាបែបណានៅក្នុងផ្នែកនីមួយៗចូលជ្រើសរើសមើលថាតើបងប្អូនចង់បានអីគេឲ្យពិតប្រាកដពេលដែលអ្នកប្រកាសបញ្ជាអំពីរបស់ដែលចង់បានហើយនេះគឺជាអ្វីដែលបងប្អូនត្រូវតែធ្វើឲ្យបានប្រសិនបើអ្នកគិតមិនជាក់លាក់ច្បាប់នៃការស្រូបទាញមិនអាចនាំអ្វីដែលអ្នកត្រូវការមកផ្ដល់ឲ្យអ្នកបាននោះឡើយទីព្រោះថាអ្នកកំពុងតែបញ្ជូនរលកហ្វ្រេកង់ច្របុកច្របល់ហើយអ្នកក៏ស្រូបទាញបានតែរបស់ដែលច្របុកច្របល់ដូច្នេះផងដែរនេះអាចជាលើកទី1នៅក្នុងជីវិតដែលបងប្អូនត្រូវសាករិះគិតមើលថាតើការពិតអ្នកត្រូវការអ្វីឲ្យពិតប្រាកដទៅនៅពេលដែលបងប្អូនដឹងច្បាស់ថាអ្នកអាចមានអ្នកអាចคลายទៅជាអ្វីឬធ្វើអ្វីគ្រប់យ៉ាងដោយគ្មានកំណត់អ្នកក៏នឹងអាចប្រាប់បានហើយថាតាមការពិតអ្នកចង់បានអ្វីការសុំវាគឺជាដំណាក់កាលទី1នៃចលនាសាងបង្កើតហេតុដូច្នេះអ្នកត្រូវចេះសុំហាត់សុំអំពីចក្រវាលឲ្យคลายទៅជាទម្លាប់ប្រសិនបើអ្នកសម្រេចចិត្តថាខ្លួនបានជ្រើសរើសយកអ្វីមួយយ៉ាងតែអ្នកមិនដឹងថាធ្វើដូចម្តេចទេចូលប្រញាប់សុំភ្លាមទៅកុំឲ្យវានៅជប់គាំងរាំងនៅស្ទះទៅលើរឿងដែលឥតប្រយោជន៍ត្រូវសុំទៅសុំឥឡូវនេះភ្លាមទៅសុំទៅសុំឥឡូវហ្នឹងមករឿងនេះល្អមើលខ្លាំងណាស់មើលទៅចក្រវាលប្រៀបដូចជាកាត់ត្រឡប់ដែលអ្នកអាចបើករកមើលកន្លែងដែលលោកអ្នកត្រូវការហើយក៏ចង្អុលប្រាប់ចក្រវាលថាខ្ញុំត្រូវការផ្ទះមួយនេះខ្ញុំចង់បានឡាននេះ
ខ្ញុំចង់បានលុយប៉ុណ្នេះខ្ញុំចង់បានមនុស្សប៉ុណ្នេះមនុស្សប្រភេទនេះកន្លែងរស់នៅកន្លែងនេះវាប្រៀបដូចជាចក្រវាឡជាកន្លែងទំនិញដែលអ្នកចង្អុលបង្ហាញហើយវានឹងចាប់ផ្ដើមអនុវត្តវាងាយខ្លាំងណាស់ដំណាក់កាលទី2នោះគឺការជឿអ្នកត្រូវតែជឿឲ្យច្បាស់ថាវត្ថុនោះគឺជារបស់អ្នករួចទៅហើយបើអ្នកឃើញឡានអ្នកជឿថាជាឡានរបស់អ្នកហើយអ្នកកំពុងតែអង្គុយនៅក្នុងឡាននោះអ្នកកំពុងតែដាក់ដៃនៅលើចង្កូតឡាននោះបើអ្នកឃើញផ្ទះអ្នកត្រូវជឿថាផ្ទះដែលអ្នកចង់បានអ្នកកំពុងតែនៅក្នុងផ្ទះនោះហើយវានឹងក្លាយមកជារបស់អ្នកនៅពេលខណៈដែលអ្នកសុំអ្នកត្រូវតែមានជំនឿដ៏ខ្លាំងក្លានិងគ្រប់គ្រាន់បំផុតក្រោយពីកំងអវ័យពីកាត់ត្លុកនៃចក្រវាលហើយសូមអ្នកទុកចិត្តចោះព្រោះអ្នកដឹងថាអ្នកពិតជាទទួលបានរបស់ដែលអ្នកបានកំងនោះហើយហើយអ្នកក៏អនុវត្តកិច្ចការប្រចាំថ្ងៃតាមដំណើររបស់អ្នកធម្មតាចុះចូលសម្លឹងទៅកាន់វត្ថុដែលអ្នកចង់បាននោះថាជារបស់ខ្ញុំជាឡានខ្ញុំផ្ទះខ្ញុំលុយខ្ញុំវិឡាខ្ញុំវត្ថុទាំងនោះនឹងមករកអ្នកនៅពេលដែលអ្នកចាប់ផ្ដើមហៅរកហើយត្រូវទុកឲ្យវាចូលមករកអ្នកចុះកុំបារម្ភកុំគិតខ្លាចក្រែងឬក៏ព្រួយអំពីរឿងទាំងអស់នោះអីកុំគិតថាខ្លួនឯងនៅតែខ្វះអីត្រូវគិតថាវត្ថុទាំងអស់នោះជារបស់លោកអ្នកហើយអ្នកគឺជាម្ចាស់វាគឺជាកម្មសិទ្ធិរបស់អ្នករួចបាត់ទៅហើយអ្នកនឹងទទួលបាននូវអ្វីដែលអ្នកត្រូវការបើអ្នកចេះធ្វើវិធីសូនបង្កើតរបស់ទាំងអស់នោះនៅក្នុងគំនិតរបស់ខ្លួនក្តីស្រមៃទាំងឡាយនឹងក្លាយមកជាការពិតប្រសិនបើអ្នករៀនអំពីការប្រមូលសក្តានុពលដែលមាននៅក្នុងខ្លួនយកមកប្រើគន្លឹះសំខាន់នៅក្នុងការឈ្មោះទៅរកអំណាចវាគឺជាការប្រើអ្វីដែលអ្នកមានស្រាប់យ៉ាងពេញទំហឹងនិងដោយសេរីដែលជាការបើកបញ្ចេញនូវសញ្ញាផ្សេងផ្សេងរបស់អ្នកទៅកាន់ពិភពនៅខាងក្រៅកាន់តែទូលំទូលាយនិងធ្វើឲ្យសក្តានុពលហូរចូលទៅកាន់លោកអ្នកកាន់តែច្រើនឡើងច្រើនឡើងក៏ដូចជាភ្នំមនុស្សជឿទៅទៅភាកច្រើនមិនព្រមប្រលែងឲ្យខ្លួនឯងដឹកចង់បានអ្វីដែលខ្លួនពងប្រាថ្នាដល់ពិតប្រកបនោះទេពីព្រោះគេមិនដែលគិតឃើញថាវានឹងអាចក្លាយមកជាការពិតបាននោះទេប្រសិនបើអ្នកសាក់លបងស្រាវជ្រាវតែបន្តិចតែប៉ុណ្ណោះអ្នកក៏នឹងឃើញយ៉ាងជាក់ស្ដែងថាអ្នកដែលធ្លាប់សម្រេចបានជោគជ័យចំពោះរឿងអ្វីមួយវាកើតឡើងមិនបានដឹងថាហេតុអ្វីបានខ្លួនបានធ្វើបានភ្ញាក់ផ្អើលអស្ចារ្យអ្នកមិនចាំបាច់ដឹងថាអ្វីទាំងអស់នោះវាកើតឡើងយ៉ាងដូចម្តេចនោះទេមិនចាំបាច់ដឹងថាតើចក្រវាលនឹងបត់បែនតាមដូចម្តេចនោះទេតើរបស់ទាំងនោះវាកើតឡើងចាស់ដូចបដិទៅតើចក្រវាលនឹងនាំរបស់នោះមកដោយវិធីណាទៅនេះមិនមែនជាភារកិច្ចឬក៏ទូនីតិរបស់បងប្អូនទេសូមទុកឲ្យចក្រវាលបំពេញទូនីតិនេះឲ្យលោកអ្នកចោះកាលបើអ្នកព្យាយាមរកមើលថាតើអ្វីទាំងអស់នោះវាកើតឡើងចាស់ដូចបដិទៅណោះនោះក៏មានន័យថាអ្នកបង្ហាញថាអ្នកកំពុងតែស្ទាក់ស្ទើរឬមិនជឿថាខ្លួនមានរបស់នោះទេហើយអ្នកគិតថាអ្នកត្រូវតែធ្វើដោយខ្លួនឯងព្រមទាំងបញ្ជាថាចក្រវាលអាចធ្វើឲ្យអ្នកបាននោះទេនៅក្នុងចលនានៃការសាងបង្កើតនេះការចាត់ចែងវាមិនមែនជាភារកិច្ចរបស់បងប្អូននោះឡើយអ្នកក៏មិនដឹងថាធ្វើដូចម្តេចក៏ប៉ុន្តែអ្វីៗនឹងបង្ហាញឲ្យអ្នកបានឃើញដោយខ្លួនឯងអ្នកនឹងស្រូបទាញនឹងបទសុបាយទាំងអស់នោះចូលទៅកាន់អ្នកដោយខ្លួនឯងជាទូទៅបងប្អូននៅពេលដែលយើងមើលអត់ឃើញលទ្ធផលដែលខ្លួនបានស្នើទៅ
យើងមានអារម្មណ៍មួយម៉ងស្ទាក់ស្ទើរអអន់ចិត្តហើយក៏ចាប់ផ្ដើមមិនទិលនិងសង្ស័យនឹងលែងជឿការមិនទិលសង្ស័យនាំឲ្យយើងអស់សង្ឃឹមហើយដូច្នេះចូលបំបត្តិនៅសេចក្តីមិនទិលសង្ស័យនោះចេញទៅហើយចំនួនត្រឡប់មកវិញដោយការជឿជាក់យ៉ាងរឹងមាំខ្ញុំគិតថាចិត្តបានហើយវាចិត្តបដល់ហើយរំភើបញាប់ញ័រដំណាក់កាលទី3គឺដំណាក់កាលនៃការទទួលដំណាក់កាលចុងក្រោយនៃការសាងបង្កើតគឺការទទួលការចាប់ផ្ដើមមានអារម្មណ៍សោមនុស្សរីករាយប្រហែលទៅនឹងអារម្មណ៍ដែលបងប្អូនទទួលបានរបស់ដូចយ៉ាងពិតប្រាកដមែននោះចូលមានអារម្មណ៍បែបនេះចាប់ពីពេលនេះតទៅនៅពេលដែលអ្នកមានអារម្មណ៍ល្អមានន័យថាអ្នកកំពុងតែទាញខ្លួនរបស់អ្នកឲ្យចូលទៅកាន់រលកសញ្ញាតែមួយជាមួយនឹងអ្វីដែលអ្នកចង់បានពិតប្រាកដនោះហើយអ្នកគឺជាចក្រវាឡនៃមនុស្សសញ្ចេតនាបើអ្នកជឿអ្វីមួយយ៉ាងដោយគំនិតបញ្ញាតែពុំមានអារម្មណ៍មនុស្សសញ្ចេតនាស្របគ្នាបង្កប់នៅក្នុងនេះនោះទេអ្នកក៏ពុំមានធម៌ពលគ្រប់គ្រាន់ដើម្បីសម្រេចបំណងប្រាថ្នានៅក្នុងជីវិតរបស់អ្នកឲ្យកើតជាការពិតបានជានិច្ចនោះឡើយគឺអ្នកត្រូវតភ្ជាប់មនុស្សសញ្ចេតនាជាមួយនឹងវាផងដែរការបើអ្នកធ្វើឲ្យរូបបារម្ភស្រមើស្រមៃคล้ายមកជាការពិតជាក់ស្ដែងបានអ្នកក៏ស្ថិតនៅក្នុងស្ថានភាពដែលអាចសាងរូបបារម្ភស្រមើស្រមៃឲ្យមានទំហំកាន់តែធំរីកធំជាលំដាប់នេះហើយបងប្អូនជាអ្វីដែលបងប្អូនគិតក្នុងចិត្តថាវាជាចលនាសាងបង្កើតហើយបងប្អូនកុំនិយាយណាកុំយ៉ាងធ្វើក៏បានដែរតែខ្ញុំដូចជាមិនសូវចង់ធ្វើទេនេះព្រោះបើបងប្អូនស្ាក់ស្ទើរបែបនេះបងប្អូនកំពុងតែវង្វេងហើយចាប់ទឹះអត់ត្រូវទេចូលបងប្អូនប្រៀបធៀបជីវិតរបស់បងប្អូនទៅនឹងខ្សែទឹកដែលកំពុងហូរសាក់មើលប្រសិនបើអ្នកព្យាយាមធ្វើអ្វីឲ្យកើតឡើងអ្នកនឹងមានអារម្មណ៍ហាក់ដូចជាខ្លួនកំពុងតែហែលបញ្ច្រាស់ទឹកដូច្នោះដែរបងប្អូនអ្នកនឹងមានអារម្មណ៍ថាវាលំបាកអើយសេះលំបាកហើយត្រូវតែខំតស៊ូយ៉ាងស្វិតស្វាញក៏ប៉ុន្តែនៅពេលដែលអ្នកប្រតិបត្តិអ្វីៗដែលមានជំនួយអំពីចក្រវាឡអ្នកក៏នឹងមានអារម្មណ៍ថាដូចជាអណ្ដែតទៅតាមបណ្ដោយនៃខ្សែទឹកដោយមិនចាំបាច់ត្រូវប្រឹងប្រែងហត់នឿយអីណាស់ណានោះទេនេះជាអារម្មណ៍លើទង្វើដែលប្រកបទៅដោយកម្លាំងចិត្តហើយនឹងការសម្របខ្លួនឲ្យជីវិតទៅតាមចរន្តរបស់ចក្រវាឡជាអ្នកចាត់ចែងត្រូវទុកចិត្តលើសភាវៈកតិរបស់ខ្លួនឯងនៅពេលណាដែលចិត្តបងប្អូនចង់ធ្វើអ្វីមួយមិនថាដោយសតិសម្បញ្ញៈឬក៏ដោយសភាវៈកតិចូលបញ្ញាំធ្វើវាភ្លាមទៅនោះអ្នកនឹងឃើញថាកម្លាំងស្រូបទាញរបស់ចក្រវាឡកំពុងតែនាំអ្នកទៅទទួលយកអ្វីដែលអ្នកស្នើសុំនោះហើយអ្នកនឹងស្រូបទាញគ្រប់យ៉ាងដែលអ្នកហៅរកបើអ្នកចង់បានលុយចូលស្រូបទាញយកលុយបើអ្នកចង់ស្រូបទាញយកមនុស្សចូលស្រូបទាញយកមនុស្សប្រសិនបើអ្នកចង់បានសិភៅអ្វីចូលស្រូបទាញយកសិភៅនោះសូមឲ្យតែអ្នកផ្ដោតទៅលើការយកចិត្តទុកដាក់លើអ្វីដែលតាក់ទាញនៅក្នុងចិត្តរបស់អ្នកនៅពេលដែលអ្នកឃើញរូបភាពវត្ថុដែលអ្នកចង់បាននោះជាបន្តបន្ទាប់អ្នកត្រូវស្រូបទាញឲ្យទៅរកវាទៅហើយវត្ថុទាំងនោះក៏ស្រូបទាញឲ្យចូលទៅរកលោកអ្នកក៏ប៉ុន្តែអ្វីក៏ដោយដែលនឹងបង្ហាញឲ្យឃើញជាក់ស្ដែងគឺអាស្រ័យដោយអ្នកនៅតាមរយៈរូបរបស់អ្នកផ្ទាល់តែប៉ុណ្ណោះនេះគឺជាច្បាប់អ្នកអាចធ្វើការចាប់ផ្ដើមអំពីចំណុចដែលគ្មានអ្វីទាន់តែសោះហើយមើលសោបាយក៏នឹងចាប់ផ្ដើមបង្កើតឡើងពីចំណុចដែលអត់មានអីសោះនឹងឯងហើយកើតឡើងពីកន្លែងដែលអត់មានផ្លូវឲ្យលីងនឹងឯង
របស់តែមួយយ៉ាងគត់ដែលអ្នកត្រូវការគឺខ្លួនឯងនេះសមត្ថភាពនៃការគិតនេះរហូតដល់អវ័យវ័យចាប់ផ្ដើមចេញជារូបរាងកើតឡើងមករបស់គ្រប់យ៉ាងដែលគេរកឃើញនឹងច្នៃប្រឌិតជារៀងរហូតកន្លងមកក្នុងប្រវត្តិសាស្ត្ររបស់មនុស្សជាតិយើងនេះវាសុទ្ធតែចាប់ផ្ដើមដោយវិធីគិតតែមួយគត់ហើយមធ្យោបាយដោះស្រាយក៏នឹងកើតឡើងដោយវិធីគិតនោះរហូតធ្វើឲ្យរបស់ដែលមើលមិនឃើញคล้ายទៅជារបស់ដែលមើលឃើញនឹងអាចប៉ះពាល់បានបងប្អូនសាក់លបងនឹកគិតដល់រថយន្តមួយគ្រឿងដែលឆ្លងកាត់ទីងងឹតនៅពេលយប់ងងឹតឈឹងសូន្យគ្មានពន្លឺភ្លើងរថយន្តបញ្ចាំងទៅមុខអត់លើសពី20 30 40ម៉ែត្រដូចទេបងប្អូនក៏ប៉ុន្តែអ្នកក៏នៅតែអាចបើកបោពីតំបន់មួយទៅតំបន់មួយនៅក្នុងទីងងឹតបានដោយចម្ងាយរយៈពេលរាប់ពាន់គីឡូនោះក៏ដោយសារតែអ្នកគ្រាន់តែមើលឃើញផ្លូវ10 20 30ម៉ែត្រ100ម៉ែត្រតែប៉ុណ្ណោះផ្លូវដើរនៃជីវិតក៏បង្ហាញឲ្យអ្នកឃើញត្រឹមតែអ្វីដែលនៅចំពោះមុខដូចគ្នានឹងការបើកបោរយន្តនេះដែរបើអ្នកគ្រាន់តែជឿជាក់ថាបន្ទាប់ពីពន្លឺនេះទៅអ្នកនឹងមើលឃើញពន្លឺបន្តទៀតបន្ទាប់ពីពន្លឺនេះ100ម៉ែត្រនឹងឃើញ100ម៉ែត្រទៀតនោះជីវិតអ្នកនឹងរកផ្លូវជាបន្តទៅមុខនឹងដើរបានយ៉ាងវែងឆ្ងាយទីនៃបំផុតជីវិតរបស់អ្នកនឹងនាំរូបអ្នកទៅកាន់គោលដៅដ៏អស្ចារ្យណាមួយដែលអ្នកចង់ប្រាថ្នាទៅដល់ព្រោះតែអ្នកនឹងទៅទីនោះយ៉ាងពិតប្រាកដមែនចូលឈានឡើងទៅលើអ្វីដែលអ្នកចង់ឡើងដោយជឿជាក់ដោយមិនចាំបាច់មើលទៅកម្មផ្សេងឡើយសូមឲ្យតែជន់លើកម្មទី1ឲ្យបានជោគជ័យតែប៉ុណ្ណោះខ្ញុំក្រុមការងារវ៉ាវនឹងបន្តនាំបងប្អូនឡើងកម្រិតមួយទៀតអំពីចលនាអាចកំបាំងដែលប្រកបដោយធម៌ពលរបស់ច្បាប់ស្រូបទាញនៅវគ្គបន្តបន្ទាប់នេះបងប្អូនទាំងអស់គ្នាសូមចាប់ផ្ដើមធ្វើការសិក្សាដោយការយកចិត្តទុកដាក់ហើយសូមចែករំលែកនៅចំណេះដឹងដល់មហាអស្ចារ្យមួយនេះទៅកាន់មនុស្សដែលលោកអ្នកស្រឡាញ់ដើម្បីឲ្យមនុស្សគ្រប់គ្នាទទួលបាននូវមេរៀនដ៏អស្ចារ្យមួយនេះចាប់ពីពេលនេះតទៅរហូតជានិរន្តរ៍សេចក្តីស្រឡាញ់ដែលធំទូលាយបំផុតគឺសេចក្តីស្រឡាញ់ដែលអាចបំរើនៅមនុស្សសេចក្តីតនាផ្ទាល់ខ្លួនចំពោះជនរួមជាតិនិងមនុស្សគ្រប់គ្នាគ្រប់ទីកន្លែងនៅលើពិភពលោកសូមចូលរួមពង្រីកសក្តានុពលរបស់អំណាចនៃសេចក្តីស្រឡាញ់ដោយចាប់ផ្ដើមពីអ្នកក្នុងថ្ងៃនេះផ្ទាល់តែម្ដងការរំលឹកគុណវាពិតជាមធ្យោបាយដែលនាំយកអ្វីល្អៗមកកាន់ជីវិតរបស់លោកអ្នកបន្ថែមឲ្យកាន់តែច្រើនយ៉ាងពិតប្រាកដការរំលឹកគុណវាគឺជាការវឹកហាត់ផ្លូវចិត្តដ៏មានអានុភាពបំផុតសម្រាប់រូបខ្ញុំផ្ទាល់និងក្រុមការងារវាលរាល់ព្រឹកពេលដែលខ្ញុំបើកភ្នែកឡើងខ្ញុំតែងតែពោលពាក្យអរគុណហើយពេលកំឡុងដែលខ្ញុំលុកលាងនៅវងភ័ក្ររបស់ខ្ញុំថ្មិញរបស់ខ្ញុំខ្ញុំក៏នឹកឃើញនូវអ្វីផ្សេងៗដែលខ្ញុំត្រូវដឹងគុណម្យ៉ាងវិញទៀតខ្ញុំមិនដែលដឹងគុណលេងលេងទេតែខ្ញុំបានបំលែងការដឹងគុណរបស់ខ្ញុំឲ្យផុសអណ្ដែតឡើងហើយវាក៏បានជ្រោជ្រាបនៅអារម្មណ៍ដ៏ល្អនៃការដឹងគុណទាំងអស់នោះអ្នកត្រូវគិតទៅលើអ្វីគ្រប់យ៉ាងដែលអ្នកត្រូវដឹងគុណចូលផ្ដោតនៅអារម្មណ៍ដែលអ្នកមាននិងពេញចិត្តវាហើយដូចជាត្រចៀកដែលអ្នកអាចស្ដាប់សារសំឡេងដែលខ្ញុំកំពុងពិពណ៌នាភ្នែកដែលបងប្អូនអាចពិនិត្យមើលឃើញខ្ញុំឬសម្លៀកបំពាក់ដែលបងប្អូនស្លៀកពាក់បិទបាំងរាងកាយជាការពិតណាស់ថាអ្នកពិតជាត្រូវការអ្វីៗលើសពីនេះអ្នកនឹងចង់បានឡានផ្ទះវិឡាលើសពីនេះក្នុងពេលឆាប់ឆាប់ប្រសិនបើអ្នកនឹកឃើញអំពីតម្លៃនៃរបស់ដែលខ្លួនមានរួចទៅហើយ
បងប្អូននឹងមិនអាចមានផ្លូវទទួលបានអ្វីទៀតទេប្រសិនបើអ្នកអត់ស្គាល់ពីអ្វីដែលអ្នកកំពុងតែមាននិងមិនឲ្យតម្លៃគាត់បងប្អូនត្រូវចាប់ផ្ដើមរំលឹកគុណដល់អ្វីម្យ៉ាងគឺជាការនាំផ្លូវដើម្បីឲ្យច្បាប់នៃការស្រូបទាញទទួលបាននៅរលកសញ្ញាវិជ្ជមាននៃការរំលឹកដឹងគុណហើយវាក៏នឹងចាប់ផ្ដើមស្រូបទាញអ្វីល្អល្អដែលគួររំលឹកគុណផ្ដល់ឲ្យអ្នកថែមទៀតផងកាលបើអ្នកបានចូលទៅស្ថិតនៅក្នុងរលកសញ្ញានៃការរំលឹកគុណនេះបានសម្រេចហើយនោះអ្វីល្អល្អទាំងឡាយនឹងក្លាយទៅជាសម្បត្តិរបស់អ្នកជាក់ជាមិនខានឡើយកាលបើអ្នកថ្លែងអំណរគុណវាប្រៀបដូចជាអ្នកបានទទួលនូវអ្វីៗតាមសំណូមពរហើយនោះក៏មានន័យថាអ្នកបានបញ្ជូនសញ្ញាដល់មានអានុភាពនៅក្នុងលំហចក្រវាលហើយសញ្ញាទាំងអស់នោះក៏កំពុងតែប្រាប់អ្នកថាអ្នកនឹងមានរបស់ទាំងអស់នោះនៅក្នុងខណៈនេះរាល់ពេលព្រឹកមុនពេលដែលអ្នកក្រោកពីដំណេកចូលរំលឹកគុណទុកមុនចំពោះថ្ងៃដ៏ល្អដែលកំពុងតរងចាំឲ្យភ្ជាប់ទៅជាមួយនិស័យវាប្រៀបដូចជាថ្ងៃនោះបានកាត់ឡើងរួចបាត់ទៅហើយខ្ញុំសំណាងនឹងបន្តប្រាប់បងប្អូនអំពីវិធីដ៏សំខាន់មួយទៀតនៅក្នុងការកសាងធម្មពលដោយការសាងនូវមនោភាពតើមនោភាពជាអ្វីការសាងមនោភាពគឺជារូបភាពដែលកើតឡើងនៅក្នុងចិត្តគឺជាវិធីដែលបរមគ្រូធំធំបានបង្រៀនរាប់សតវត្សមកហើយរួមជាមួយបរមគ្រូដែលរស់នៅពេលបច្ចុប្បន្ននេះដូចគ្នាផងដែរការសាងមនោភាពមានអានុភាពខ្ពស់ខ្លាំងណាស់បងប្អូនពីព្រោះក្នុងកំឡុងពេលដែលបងប្អូននឹកគូសវាសរូបភាពដែលកើតឡើងក្នុងចិត្តឲ្យឃើញខ្លួនឯងនៅជាមួយរបស់ដែលខ្លួនឯងប្រាថ្នាមានន័យថាអ្នកក៏កំពុងតែបង្កការគិតនិងអារម្មណ៍ដែលបញ្ជាក់ថាខ្លួនគឺមានរបស់ទាំងអស់នោះនៅក្នុងខណៈនេះបាត់ទៅហើយមនោភាពវាគឺជាការគិតដ៏មានធម្មពលដែលចាប់ផ្ដើមប្រមូលផ្ដុំនៅក្នុងរូបភាពផ្សេងផ្សេងហើយក៏ជាប្រភពដែលនាំឲ្យកកើតនៅអារម្មណ៍ដែលប្រកបទៅដោយធម្មពលផ្សព្វផ្សាយនៅក្នុងចក្រវាលទៀតផងនោះច្បាប់នៃការស្រូបទាញក៏នឹងចាប់រលកសញ្ញាដែលប្រកបទៅដោយធម្មពលទាំងអស់នោះទុកហើយបញ្ជូនរូបភាពទាំងនោះត្រឡប់ទៅកាន់អ្នកវិញដែលជារូបភាពដូចគ្នាទៅនឹងរូបភាពដែលអ្នកបានមើលឃើញនៅក្នុងការគិតនៃមនោភាពនោះឯងចូលសាកល្បងគិតដល់អ្នកច្នៃប្រឌិតនិងវត្ថុដែលគេបានបង្កើតឡើងដូចជាបងប្អូនតកូរ៉ៃដែលគាត់បង្កើតយន្តហោះ John Eastman ជាអ្នកបង្កើត Filter Room Thomas Edison ជាអ្នកបង្កើតនៅអំពូលភ្លើងមានតែផ្លូវម្យ៉ាងគត់ដែលវត្ថុផ្សេងៗអាចច្នៃប្រឌិតឲ្យកើតឡើងទៅបាននោះគឺអ្នកបង្កើតនោះត្រូវតែឃើញរូបភាពវត្ថុទាំងអស់នោះនៅក្នុងមនោភាពនៃចិត្តរបស់គាត់ជាមុនសិនគាត់ឃើញរូបភាពទាំងអស់នោះយ៉ាងពិតប្រាកដហើយចាប់រូបភាពចុងក្រោយនៅក្នុងចិត្តរបស់គាត់ទុកបន្តបន្ទាប់ធម្មពលគ្រប់យ៉ាងនៃចក្រវាលក៏ជួយនាំយកវត្ថុប្រឌិតទាំងអស់នោះប្រគល់ឲ្យលោកយើងនេះឆ្លងកាត់តាមរយៈនៃការច្នៃប្រឌិតបង្កើតវាឡើងអ្នកច្នៃប្រឌិតទាំងអស់នេះគេបានដឹងអំពីអាចកំបាំងពួកគេគឺមានជំនឿជឿជាក់ទៅលើអ្វីដែលពួកគេមើលមិនឃើញនឹងភ្នែកទទេពួកគេដឹងថានៅក្នុងខ្លួនរបស់ពួកគេគឺមានធម្មពលដែលអាចប្រែក្រឡាស់បំបែកចក្រវាលធ្វើឲ្យវត្ថុច្នៃប្រឌិតទាំងអស់នោះក្លាយទៅជាវត្ថុដែលមើលឃើញដោយភ្នែករបស់ពួកគេជំនឿនិងរូបបារម្ភរបស់អ្នកទាំងអស់នោះវាគឺជាដើមកំណើតនៃវិវឌ្ឍនាការរបស់មនុស្សជាតិ
ហើយពួកយើងទាំងអស់គ្នាក៏សុទ្ធតែបានប្រើប្រាស់នៅផលប្រយោជន៍អំពីគំនិតច្នៃប្រឌិតរបស់បុគ្គលទាំងនោះរហូតមកទល់ពេលបច្ចុប្បន្ននេះដែរបងប្អូនអាចនឹងគិតថាចុះតើឲ្យខ្ញុំមានបញ្ញាស្មើជាមួយនឹងគាត់យ៉ាងដូចប្រដូចនឹងកើតទៅបើគាត់ជាអ្នកប្រាជ្ញនោះបងប្អូនគាត់អាចប្រើរូបបរមគិតច្នៃប្រឌិតបានតែខ្ញុំមិនអាចធ្វើបានដូចជាគាត់នោះទេនេះមានសក្តីថាអ្នកកំពុងតែមានការយល់ច្រឡំហើយនៅពេលដែលអ្នករកឃើញអំពីអាចកំបាំងដ៏អស្ចារ្យដែលកើតឡើងនៅក្នុងច្បាប់នេះជាបន្តទៅទៀតអ្នកនឹងដឹងថារូបអ្នករូបបងប្អូនមិនមែនត្រឹមតែមានបញ្ញាបហៈបហិលជាមួយនឹងពួកគាត់នោះទេតែបងប្អូនមានលើសពួកគាត់ថែមទៀតផងនៅពេលដែលអ្នកសាងមនោភាពរួចហើយកាលបើក្នុងខួរក្បាលរបស់អ្នកមានរូបភាពដែលអ្នកបានបង្កើតយ៉ាងច្បាស់លាស់ហើយនោះចូលអ្នកជំរុញការគិតហើយផ្ដោតលើរូបភាពចុងក្រោយតែមួយគត់របស់អ្នកជានិច្ចឧទាហរណ៍ដូចជាការក្រឡេកមើលក្នុងដៃរបស់បងប្អូនតោះមើលក្នុងដៃឥឡូវទៅចាប់ផ្ដើមលើកដៃមកហើយមើលយ៉ាងផ្ចិតផ្ចង់បំផុតតោះបងប្អូនមើលឥឡូវហ្នឹងទៅមើលក្នុងដៃបងប្អូនមើលក្នុងដៃយ៉ាងផ្ចិតផ្ចង់បងប្អូននឹងឃើញមានពណ៌មានសម្បុរមានកន្ទួលមានសរសៃឈាមក្រចករបស់បងប្អូនឬក៏មើលឃើញជញ្ជៀនបងប្អូនដែលបានពាក់នៅលើដៃរបស់បងប្អូនចូលបងប្អូនពិនិត្យមើលឲ្យបានល្អិតល្អន់គ្រប់យ៉ាងបងប្អូនអង្គុយតាមស្រួលហើយបងប្អូនបិទភ្នែកបន្តមកទៀតចូលបងប្អូនរកនឹកបង្កើតរូបភាពដៃរបស់បងប្អូនម្រាមដៃរបស់បងប្អូនដែលកំពុងតែកាន់ចង្កូតរថយន្តដល់ថ្មីស្រឡះរបស់បងប្អូននេះមើលទៅវាដូចជាមែនទែនចឹងបងប្អូននៅក្នុងពេលនេះក៏សូមបីតអ្នកគ្មានអារម្មណ៍ចង់បានរថយន្តថ្មីអ្វីបន្តិចសោះក៏ដោយបងប្អូនតែបងប្អូនមានអារម្មណ៍ហាក់ដូចជាបងប្អូនកំពុងតែមានរថយន្តថ្មីនេះបាត់ទៅហើយបងប្អូនត្រូវតែមានអារម្មណ៍ថាបងប្អូនគឺស្ថិតនៅក្នុងរថយន្តមួយយ៉ាងពិតប្រាកដមែនមិនមែនគ្រាន់តែខ្ញុំចង់បានរថយន្តនេះខ្លាំងណាស់ឬក៏និយាយថាថ្ងៃណាមួយខ្ញុំត្រូវតែមានរថយន្តនេះឲ្យបានព្រោះអ្វីត្បិតតែនេះគឺជាអារម្មណ៍ដែលផ្ដោតចំយ៉ាងពិសេសក៏ពិតមែនប្រសិនបើបងប្អូនមិនបានស្ថិតនៅកន្លែងនោះខណៈពេលបច្ចុប្បន្ននេះបែរជាស្ថិតនៅកន្លែងអនាគតកាលទៅវិញនោះអារម្មណ៍ទាំងអស់នេះវាក៏ចេះតែបន្តទៅយ៉ាងដូចនេះថែមទៀតនោះក៏វាចេះតែបន្តទៅអនាគតជារឿយរឿយអញ្ចឹងតទៅទៀតបដិញ្ញគ្នាទៅនៅក្នុងពេលនេះណាបងប្អូនអារម្មណ៍នេះដោយមើលឃើញនៅក្នុងចិត្តទាំងអស់នេះនោះវាគឺជាការបើកផ្លូវឲ្យធម្មពលនៃចក្រវាលចាប់ផ្ដើមប្រតិបត្តិការដំណើរការបានឲ្យបងប្អូនយើងគ្មានការងារអ្វីដែលត្រូវដឹងថាអ្វីផ្សេងទៀតវាកើតឡើងដូចយ៉ាងណាដូចម្ដេចនោះឡើយមសួរបាយរបស់វានឹងកើតឡើងដោយខ្លួនឯងនៅពេលដែលយើងមានជំនឿនឹងមានឆន្ទៈយ៉ាងមុះមុតទៅលើរឿងទាំងអស់នោះបងប្អូនមសួរបាយវាគឺជារឿងរបស់ចក្រវាលចក្រវាលដឹងគ្រប់យ៉ាងថាតើផ្លូវណាជាផ្លូវកាត់ដែលលឿនបំផុតហើយរលូនបំផុតដែលនឹងនាំអ្នកឆ្ពោះទៅរកសេចក្តីស្រមៃរបស់បងប្អូនដែលមានមនុស្សគ្រប់គ្នាមនុស្សគ្រប់រូបតែងតែស្វែងរកមនោភាពទោះបីបងប្អូនដឹងឬក៏មិនដឹងក៏ដោយការសាងមនោភាពវាគឺជាគន្លឹះដ៏ធំនៅក្នុងការសម្រេចនៅជោគជ័យបងប្អូនយើងគ្រប់គ្នាមានអំណាចនិងមានឱកាសលើសពីអ្វីដែលយើងបានគិតការសាងនូវមនោភាពវាគឺជាអំណាចមួយបែបដ៏អស្ចារ្យបំផុតក៏ប៉ុន្តែការជ្រួលជ្រាបនៅក្នុងអារម្មណ៍ទើបបង្កឲ្យមានការស្រូបទាញវាមិនមែនគ្រាន់តែជារូបភាពឬគ្រាន់តែជាការគិតប៉ុណ្ណឹងនោះទេ
្មានអ្វីមករារាំងមនុស្សភាពរបស់បងប្អូនមិនឲ្យកើតចេញជារូបភាពបាននោះឡើយលើកលែងតែធម៌ពលអំណាចដូចគ្នានិងប្រភពកំណើតរបស់មនុស្សភាពនោះគឺរូបអ្នកនេះផ្ទាល់តែម្ដងបងប្អូនអាចជឿរឿងនេះមួយរយៈហើយគាំទ្រយ៉ាងពេញទំហឹងតែម្ដងបងប្អូនអាចនិយាយថាខ្ញុំមានផ្លូវហើយខ្ញុំបានដឹងអំពីកម្មវិធីទាំងអស់នេះហើយខ្ញុំនឹងក្រោកឈរដើម្បីសាងជីវិតរបស់ខ្ញុំក៏ប៉ុន្តែបងប្អូនមិនទាន់ឃើញលទ្ធផលនៅឡើយទេបងប្អូនត្រូវតែទំលាយកំផែងពីខាងក្នុងខ្លួនប៉ុន្តែមនុស្សទូទៅគ្រាន់តែសម្លឹងមើលទៅលើលទ្ធផលនៅផ្នែកខាងក្រៅហើយក៏ចាប់ផ្ដើមនិយាយថាវិធីនេះគឺអត់មានប្រយោជន៍អ្វីនោះទេកាលបើអ្នកនិយាយដូច្នេះតែអ្នកដឹងទេថាចម្លើយរបស់ចក្រវាលគឺក្តីប្រាថ្នារបស់លោកម្ចាស់គឺជាភារកិច្ចរបស់ខ្ញុំយ៉ាងពិតប្រាកដហើយក៏រលីរូបសូន្យបាត់ទៅខ្ញុំធំដឹងក្តីជាមួយនឹងពាក្យព្រៀនប្រដៅដែលនិយាយតគ្នាថាត្រូវខំប្រឹងធ្វើការដើម្បីរកលុយតែពេលនេះខ្ញុំជំនួសដោយប្រយោគថ្មីថាលុយចាប់ផ្ដើមហូរចូលដូចទឹកមិនចេះដាច់ដំបូងអ្នកមានអារម្មណ៍ហាក់ដូចជាកុហកខ្លួនឯងមែនទេបងប្អូនខួរក្បាលមួយផ្នែករបស់យើងវាចាប់ផ្ដើមប្រកែកថាកុំមកកុហកវាគ្មានផ្លូវទេហើយដូច្នេះអ្នកត្រូវតែទទួលស្គាល់ថាការប្រទៀងប្រទង់ចុះឡើងដូច្នេះវាតែងតែកើតឡើងមួយរយៈដោយជាពំផុតនោះឡើយប្រសិនបើបងប្អូនគិតថាខ្ញុំត្រូវធ្វើការចង់ស្លាប់ទម្រាំនឹងបានលុយនេះមកបងប្អូនត្រូវកុំចាត់គំនិតទាំងអស់នេះចេញក្នុងពេលឥឡូវនេះភ្លាមទៅពីព្រោះបើបងប្អូនគិតបែបហ្នឹងបងប្អូនក៏បញ្ជូនរលកសញ្ញាចេញទៅហើយវាក៏คล้ายទៅជាមេរៀនមួយដែលដិតដាមនៅក្នុងបបិសោតនៃជីវិតរបស់បងប្អូនបើបងប្អូនចង់សាងខ្លួនជាអ្នកមានគឺបងប្អូនត្រូវដឹងថាភាពជាអ្នកមានគឺចិត្តជាអ្នកបានកំណត់ហេតុដូច្នេះវាអាស្រ័យទៅលើថាតើបងប្អូនគិតយ៉ាងដូចម្តេចដំណឹងដ៏ល្អវាកើតមានកាលណាអ្នកសម្រេចចិត្តថាអ្វីៗដែលអ្នកបានដឹងកន្លងទៅនេះវាពិតជាសំខាន់ជាងរឿងទាំងអស់នោះមានន័យថាអ្វីដែលអ្នកត្រូវគេបង្រៀនឲ្យជឿតាំងពីដើមមកគឺត្រូវបានអ្នកកំពុងតែបដូរលេខលម្អនៅក្នុងការឈានទៅរកភាពរីចម្រើនទាំងអស់នេះហើយការសម្រេចជោគជ័យវាកើតចេញពីខាងក្នុងមិនកើតនៅខាងក្រៅទេប្រសិនបើអ្នកចង់បានប្រាក់អ្នកត្រូវតែមានអារម្មណ៍ល្អជាមួយនឹងប្រាក់ជាមុនសិនដើម្បីស្រូបទាញប្រាក់យកមកបន្ថែមទៀតអ្នកដែលមានប្រាក់មិនគ្រប់គ្រាន់មានអារម្មណ៍មិនល្អពីប្រាក់នោះក៏ព្រោះមកពីគេមិនមានប្រាក់គ្រប់គ្រាន់នេះឯងនេះគឺជារឿងដែលបងប្អូនគួរទទួលស្គាល់រួចទៅហើយក៏ប៉ុន្តែការមានអារម្មណ៍មិនល្អអំពីប្រាក់វាគឺជាឧបសគ្គនៅក្នុងការស្រូបទាញនៅក្នុងការហូរចូលឲ្យប្រាក់មកកាន់លោកអ្នកអ្នកត្រូវកាត់ខ្សែបណ្ដាញនេះដោយអ្នកធ្វើអារម្មណ៍ល្អល្អអំពីប្រាក់ហើយរំលឹកគុណចំពោះអ្វីដែលខ្លួនកំពុងមាននៅក្នុងឥឡូវនិងពេលឥឡូវចូលអ្នកចាប់ផ្ដើមនិយាយនិងផ្ដោតអារម្មណ៍ថាខ្ញុំមានប្រាក់គ្រប់គ្រាន់ហើយប្រាក់មានមិនខ្វះហើយកំពុងហូរចូលទៅជាបន្តខ្ញុំគឺជាមេដៃស្រូបលុយខ្ញុំស្រឡាញ់លុយហើយលុយក៏ស្មោះស្ម័គ្រជាមួយនឹងខ្ញុំដែរខ្ញុំទទួលបានលុយជារៀងរាល់ថ្ងៃខ្ញុំសូមអរគុណហើយលុយអរគុណខ្ញុំពិតជាដឹងគុណលុយបងប្អូនចំណុចដែលបណ្ដោះចិត្តមួយថ្មីទៀតគឺការផ្ដល់ឲ្យការពិតវាជាអំពើដែលប្រកបដោយអនុភាពបងប្អូនអាចនឹងនាំឲ្យប្រាក់ហូរទៅកាន់បងប្អូនកាន់តែច្រើនឡើង
ពីព្រោះនៅពេលដែលបងប្អូនឲ្យទៅវាប្រៀបដូចជាបងប្អូនកំពុងតែគិតថាបងប្អូនមានច្រើនណាស់ហេតុដូច្នេះហើយវាមិនមែនជារឿងចម្លែកទេកាលបើអ្នកមានដែលជាអ្នកដែលមានចិត្តបុណ្យនិងមានការផ្ដល់ឲ្យធម៌បំផុតទៅកាន់មនុស្សនៅជុំវិញខ្លួននោះប្រសិនបើអ្នកគិតថាខ្ញុំគ្មានប្រាក់យកទៅចែកចាយឲ្យអ្នកណានោះឡើយនោះហើយបងប្អូនឃើញទេហេតុអ្វីបានជាអ្នកមិនមានប្រាក់គ្រប់គ្រាន់បងប្អូនត្រូវបែងចែកឲ្យដាច់រវាងការផ្ដល់ឲ្យហើយនិងការលះបង់ការផ្ដល់ឲ្យវាគឺជាអារម្មណ៍បរិសុទ្ធវាធ្វើឲ្យអារម្មណ៍មានមោទនភាពនៅក្នុងចិត្តចំណែកឯការលះបង់វាមិនបានធ្វើឲ្យអារម្មណ៍ល្អទាំងអស់នេះកើតឡើងនោះទេសូមកុំយល់ច្រឡំជាមួយនឹងការលះបង់ហើយជាមួយនឹងការផ្ដល់ឲ្យទាំងពីរនេះគឺនៅមួយចង្វាក់មេឃម្នាក់មិនដូចគ្នានោះឡើយការលះបង់នឹងនាំដល់សេចក្តីមិនសប្បាយមិនពេញចិត្តចំណែកការផ្ដល់ឲ្យដោយសុទ្ធចិត្តវាគឺជាទង្វើដែលធ្វើឲ្យនាំឲ្យកើតជាសេចក្តីមោទនៈនិងសោមនស្សច្បាប់នៃការស្រូបទាញបងប្អូនវានឹងចាប់យកនៅរលកសញ្ញាទាំងអស់នេះហើយនឹងនាំយកនៅអ្វីៗទាំងអស់បង្កើតទៅជាក្តីសោមនស្សផ្ដល់ឲ្យអ្នកមកវិញបន្ថែមមួយកម្រិតមួយទៀតបងប្អូនមានមនុស្សជាច្រើនដែលមានទ្រព្យសម្បត្តិច្រើនហើយប៉ុន្តែទំនាក់ទំនងក្នុងគ្រួសារបែរជាបាត់បង់និងធ្លាក់ចុះទៅវិញនេះមិនមែនហៅថារុងរឿងនិងភាពមនោរម្យនិងភាពរីកចម្រើនឡើយប្រសិនបើអ្នករកតែប្រាក់បងប្អូនអាចមានប្រាក់ស្រុកស្ដំក៏ប៉ុន្តែនេះមិនទាន់ធានាថាបងប្អូនមានក្តីសុខមនោរម្យនោះឡើយកាលនេះខ្ញុំមិនមែនចង់និយាយថាប្រាក់មិនបានផ្ដល់នូវសេចក្តីសុខទេក៏ប៉ុន្តែប្រាក់ក៏មិនមែនជាកត្តាតែមួយគត់ដែលផ្ដល់នូវសេចក្តីសុខឲ្យទៅកាន់បងប្អូននោះដែរម្យ៉ាងវិញទៀតខ្ញុំក៏បានជួបទៅនឹងមនុស្សដែលមានភាពជឿជាក់លើផ្លូវចិត្តក៏ប៉ុន្តែបែរជាទ្រាំលំបាកលំបិនជាមួយនឹងការឈឺចាប់ជាប្រចាំទៅវិញនេះក៏មិនមែនដែរបងប្អូនក្តីសុខសានមនោរម្យរបស់មនុស្សគឺត្រូវតែមានព្រមគ្នាទាំងទ្រព្យទាំងចិត្តមនុស្សជាទូទៅភាគច្រើនគឺខំតស៊ូស្វែងរកនូវភាពជោគជ័យណាស់ពួកគេចង់បានផ្ទះដ៏ល្អនិងការងារល្អមានប្រាក់ខែច្រើនពួកគេចង់បានសម្បត្តិក្រៅខ្លួនសពបែបយ៉ាងទាំងអស់ប៉ុន្តែលទ្ធផលនៃការស្រាវជ្រាវបានលើកឡើងផងដែរថាការបែបបានធ្វើជាម្ចាស់កម្មសិទ្ធិនៅលើវត្ថុក្រៅខ្លួនទាំងអស់នោះវាមិនអាចធានាថាគេពិតជាមានសេចក្តីសុខដ៏ពិតប្រាកដនោះឡើយហេតុដូច្នេះនៅពេលដែលយើងស្រាវជ្រាវរកសម្បត្តិក្រៅខ្លួនទាំងអស់នោះគឺមកពីយើងយល់ថារបស់ទាំងអស់នោះវាបានផ្ដល់នូវសេចក្តីសុខក៏ប៉ុន្តែវាគ្រាន់តែជាវិធីគិតមុនតែប៉ុណ្ណោះតាមពិតទៅអ្នកត្រូវប្រកាន់ចំហអំពីការរកសេចក្តីសុខចេញពីខាងក្នុងមកវិញសេចក្តីសុខខាងក្នុងនិមិត្តរូបពីខាងក្នុងជាមុនទើបអ្វីៗខាងក្រៅទាំងឡាយចាប់ផ្ដើមកើតមាននិងផ្ដល់ឲ្យអ្នកបានអ្វីៗគ្រប់យ៉ាងដែលអ្នកចង់បានវាគឺជាកិច្ចការរបស់អ្នកដែលលោកខាងក្រៅវាគ្រាន់ជាលោកនៃផ្លែផ្កាវាជាផ្លែផ្កាដែលកកើតឡើងដោយអារម្មណ៍នៃការនឹកគិតរបស់បងប្អូនតែប៉ុណ្ណោះបងប្អូនមនុស្សជាច្រើនមានទម្លាប់សម្លឹងមើលនៅអ្វីដែលខ្លួនឯងពេញចិត្តហើយពោលថាមែនណាខ្ញុំចូលចិត្តខ្ញុំចង់បានវាខ្លាំងហ่ะក៏ប៉ុន្តែគាត់ក៏ចូលចិត្តពិចារណាអំពីអ្វីដែលគាត់មិនចូលចិត្តដែរហើយបងប្អូនចំណាយពេលប្រហាក់ប្រហែលគ្នាឬអាចនឹងយូរជាងទៀតផងជាមួយនឹងគំនិតដែលគាត់និយាយថាខ្លួនអាចកំចាត់លុបលៀងនិងកំតិចរបស់ទាំងអស់នោះបាននោះនៅក្នុងសង្គមបច្ចុប្បន្ននេះបងប្អូនតែងតែពេញចិត្តនៅពេលដែលខ្លួនបានប្រយុទ្ធទៅលើអ្វីផ្សេងៗដូចជាការប្រយុទ្ធជាមួយនឹងជំងឺមហារីកការប្រយុទ្ធជាមួយនឹងភាពក្រីក្រប
្រឆាំងជាមួយនឹងសង្គ្រាមប្រឆាំងជាមួយនឹងគ្រឿងញៀនប្រឆាំងជាមួយនឹងអំពើហិង្សាយើងច្រើនតែប្រយុទ្ធប្រឆាំងជាមួយនឹងអ្វីដែលខ្លួនឯងអត់ត្រូវការដោយមិនបានដឹងនោះឡើយថានោះវាគ្រាន់តែជាការប្រឈមមុខកាន់តែខ្លាំងលើសដើមទៅទៀតរបស់អ្វីក៏ដោយបងប្អូនដែលយើងបានផ្ដល់សមាធិទៅលើរឿងទាំងនោះវាប្រៀបដូចជាយើងបង្កើតរបស់ទាំងអស់នោះដូច្នោះដែរបងប្អូនហេតុដូច្នេះប្រសិនបើបងប្អូនសម្ដែងការមិនពេញចិត្តទៅនឹងសង្គ្រាមដែលកំពុងតែកើតមានឡើងឬក៏សេចក្តីទុក្ខក្តៅក្រហាយទាំងអស់នោះវាប្រៀបដូចជាយើងកំពុងតែបង្កើតនូវធម្មពលឲ្យរបស់ទាំងអស់នោះដូច្នោះដែរបងប្អូនអ្វីដែលយើងកាន់តែប្រឆាំងវាក៏កាន់តែមានភាពរឹងប៉ឹងចលនាប្រឆាំងសង្គ្រាមបានធ្វើឲ្យកើតសង្គ្រាមក៏កាន់តែខ្លាំងដូនជីធេរេសាដ៏ពូកែដ៏ឆ្លាតវៃគាត់បានពោលថាខ្ញុំដាច់ខាតមិនទៅចូលរួមជាមួយនឹងការដង្ហែក្បួនប្រឆាំងសង្គ្រាមឡើយតែបើមានក្បួនដង្ហែដើម្បីសន្តិភាពសូមប្រាប់ផងខ្ញុំទៅដែរហើយដូច្នេះប្រសិនបើបងប្អូនស្ថិតនៅក្នុងក្រុមប្រឆាំងសង្គ្រាមសូមអ្នកផ្លាស់ប្ដូរឲ្យក្រឡេកមកក្រុមដែលទ្រទ្រង់សន្តិភាពវិញប្រសិនបើអ្នកប្រឆាំងនឹងភាពអត់ឃ្លានចូលអ្នកទទួលយកនៅការគ្រប់គ្រងនៅមហូបអាហារដែលហោហៀទៅវិញបើអ្នកប្រឆាំងនឹងអ្នកនយោបាយណាម្នាក់ចូលងាកទៅគ្រប់គ្រងអ្នកនយោបាយផ្ទុយពីគេនោះទៅលទ្ធផលនៃសញ្ញាឆ្នោតគឺច្រើនតែទៅទៅរកអ្នកដែលប្រជាជនភាគច្រើនប្រឆាំងពីព្រោះគេទទួលបានដល់ការចាប់អារម្មណ៍ច្រើននិងទទួលបាននៅធម្មពលដ៏លើសលប់ពីពួកគេទៀតផងប្រសិនបើយើងដកចិត្តឲ្យឆ្ងាយបន្តិចហើយងាកមកយកចិត្តទុកដាក់ទៅលើសេចក្តីស្រឡាញ់ជំនួសឲ្យវិញនោះអ្វីៗទាំងអស់នោះมันអាចត្រលត្រង់បានថែមទៀតដែរហើយនៅទីបំផុតណាបងប្អូនក៏ត្រូវរលីងរូបរាងបន្តិចម្ដងបន្តិចម្ដងទៅតាមពេលតាមវេលាអស់ទៅចូលបងប្អូនចងចាំថានេះវាគឺជាសក្តិសិទ្ធិឋានដ៏លំបាកបំផុតក៏ប៉ុន្តែវាក៏ពិសេសបំផុតម្យ៉ាងដែលបងប្អូនត្រូវយកចិត្តទុកដាក់ដូចគ្នាដែរបងប្អូនមិនអាចជួយសង្គ្រោះស្រោចស្រង់លោកដោយការផ្ដល់គំនិតទៅលើរឿងអាក្រក់បាននោះឡើយនៅពេលដែលបងប្អូនផ្ដោតអារម្មណ៍ទៅលើរឿងអាក្រក់ដែលលើលោកនេះនោះក៏មានសេចក្តីថាអ្នកមិនត្រឹមតែធ្វើឲ្យហេតុការណ៍កើតឡើងកាន់តែច្រើនលើលោកបន្ថែមទេហើយបងប្អូនកាន់តែនាំយកហេតុការណ៍អាក្រក់ទាំងអស់នោះទៅឲ្យជីវិតរបស់អ្នកកាន់តែច្រើនឡើងថែមទៀតផងដែរបងប្អូនចាំបាច់ត្រូវតែតាមដានព័ត៌មានក៏ប៉ុន្តែមិនចាំបាច់ឲ្យព័ត៌មានទាំងអស់នោះទៅសង្កត់ចិត្តរបស់បងប្អូនបានឡើយបងប្អូនត្រូវចេះធ្វើមិនដឹងមិនលឺដកចំណាប់អារម្មណ៍ចេញពីអ្វីដែលបងប្អូនអត់ចង់បានហើយកុំតែខ្វាយខ្វល់នៃការយកចិត្តទុកដាក់ជាមួយមជ្ឈដ្ឋានជុំវិញដែលមិនមែនជាទីប្រាថ្នារបស់បងប្អូនបងប្អូនតាំងគោលចំហថ្មីទៅលើអ្វីដែលបងប្អូនចង់ឲ្យវាកើតឡើងនោះធម៌ពលផ្សេងផ្សេងនឹងហូរទៅកាន់អ្វីដែលបងប្អូនបានចាប់អារម្មណ៍ហើយចូលបងប្អូនគិតឡើយបំណងប្រាថ្នាយ៉ាងពិតប្រាកដនោះការគិតរបស់បងប្អូននឹងបំពន់ដល់អ្នកអត់ឃ្លានទាំងឡាយនៅលើលោកនេះរឿងដ៏ប្រសើរនៅក្នុងការផ្សព្វផ្សាយអត្តកម្បាំងនេះគឺអ្វីៗគ្រប់យ៉ាងគឺមានច្រើនលើសលប់សម្រាប់បងប្អូនគ្រប់គ្នារឿងដែលមិនពិតវាប្រៀបដូចជាមេដែកដែលនៅរ៉ាំរ៉ៃនៅក្នុងគំនិតរបស់មនុស្សជាតិនោះគឺមិនមានអ្វីល្អល្អឲ្យគ្រប់គ្រាន់សម្រាប់មនុស្សគ្រប់គ្នានោះឡើយគឺមានតែភាពខ្វះខាតមិនគ្រប់គ្រាន់ហើយរឿងដែលមិនពិតទាំងអស់នេះហើយដែលធ្វើឲ្យមនុស្សមានជីវិតនៅក្នុងសេចក្តីភ័យខ្លាចសេចក្តីលោភលន់រួមជាមួយនឹងភាពកំណាញ់ទៀតផងគំនិតភ័យខ្លាចសេចក្តីលោភលន់ភាពកំណាញ់ស្វិត
និងភាពខ្វះខាតក៏វាคล้ายទៅជាអ្វីដែលពួកគេត្រូវទទួលរងដែលប្រៀបដូចជាលោកយើងនេះបានលេបថ្នាំពណ៌ចូលទៅកាន់ខ្លួនរបស់យើងដូច្នោះផងដែរបងប្អូនកាពិតទៅបងប្អូនមានអ្វីល្អល្អច្រើនណាស់សម្រាប់យកមកចែកគ្នាអត់ចេះអស់ទេមានគំនិតច្នៃប្រឌិតនិមិត្តកម្មសន្តិសន្ធប្រកបទៅដោយអានុភាពដែលហួសប្រមាណវាមានក្តីស្រឡាញ់ដោយច្រើនលើសលប់មានបតិសោមនុស្សរីករាយឥតកណនីអ្វីៗគ្រប់យ៉ាងទាំងអស់នោះបងប្អូននឹងចាប់ផ្ដើមហូរនៅក្នុងវិញ្ញាណដែលដឹងច្បាស់អំពីធម្មជាតិដែលអត់មានព្រំដែនរបស់ខ្លួននោះឡើយបងប្អូនគ្រប់គ្នាគឺសុទ្ធតែដឹងថាពេលដែលមនុស្សចាប់ផ្ដើមមានជីវិតរស់នៅនៅលើបេះដូងនិងស្វែងរកនៅអ្វីដែលខ្លួនឯងពងប្រាថ្នាប៉ុន្តែពួកគេអត់ប្រាថ្នារបស់តែមួយដូចគ្នាទេបងប្អូននេះវាគឺជាចំណុចពិសេសនៃច្បាប់មួយនេះវាមិនមែនគ្រប់គ្នាសុទ្ធតែចង់បានរថយន្ត BMW ដូចគ្នាមិនមែនគ្រប់គ្នាសុទ្ធតែចង់បានមនុស្សតែម្នាក់ហើយមិនមែនម្នាក់ម្នាក់សុទ្ធតែចង់បានចំណេះដឹងផ្ទះវិឡាឡានឡូតម៉ូតដូចគ្នាឯណាហើយក៏មិនមែនចង់បានម៉ូតសម្ភារៈដូចគ្នាទេមិនមែនយើងគ្រប់គ្នាចង់បានអ្វីដូចគ្នា 100% ទាំងអស់ឯណាបងប្អូនបើអ្នកខ្វះខាតរបស់អ្វីឬក៏ធ្លាក់នៅក្នុងស្ថានភាពណាមួយដែលពិបាកឬមានជំងឺណាមួយនោះគឺក៏ព្រោះតែបងប្អូនมันបានជឿมันបានដឹងអំពីអំណាចរបស់បុគ្គលខ្លួនឯងនោះឯងហេតុដូច្នេះបងប្អូនមិនបាច់ឆ្ងល់ថាតើចក្រវាលមានអ្វីឲ្យខ្លួនអ្នកដែរឬទេចក្រវាលមានអ្វីអ្វីសពគ្រប់បែបយ៉ាងសម្រាប់មនុស្សគ្រប់គ្នាដោយมันប្រកាន់អ្នកណាជាអ្នកណាពូជសាសន៍ពណ៌សម្បល់សក់ពោះទៀបនោះឡើយអ្វីអ្វីគ្រប់ចាស់ដែលអ្នកប្រាថ្នាទាំងសក្តីសោមនុស្សរីករាយទាំងសក្តីស្រឡាញ់ទាំងទ្រព្យសម្បត្តិភាពសម្បូរបែបសេចក្តីសុខដ៏ជ្រាលជ្រៅគឺសុទ្ធតែនៅកន្លែងនឹងទាំងអស់អ្វីៗគ្រប់យ៉ាងគឺកំពុងតែរងចាំអ្នកទៅប្រមូលយកវាមកក៏ប៉ុន្តែអ្នកត្រូវតែមានសេចក្តីស្រេកឃ្លានរបស់ទាំងអស់នោះជាមុនសិនបងប្អូនត្រូវតាំងចិត្តថាបងប្អូននឹងស្វះស្វែងរកជាមុនកាលប្រសិនបើអ្នកមានការតាំងចិត្តនិងមានបំណងប្រាថ្នាដ៏មោះមុតទៅលើរបស់អ្វីទាំងអស់នោះហើយចក្រវាលនឹងនាំយកនៅអ្វីៗទាំងអស់នោះមកប្រគល់ឲ្យអ្នកបងប្អូននេះវាគឺជាពេលវេលាដ៏អស្ចារ្យណាស់នៅក្នុងប្រវត្តិសាស្ត្រនៃការរស់នៅបងប្អូនពីព្រោះវាជាលើកដំបូងដែលមនុស្សគ្រប់គ្នាមានអំណាចរហូតដល់ថ្នាក់ប្រើតែម្រាមដៃក៏អាចស្វែងរកចំណេះដឹងបានដែរបច្ចុប្បន្ននេះអស្ចារ្យខ្លាំងណាស់បងប្អូនសាកគិតបន្តិចទៅប្រសិនបើបងប្អូនមើលទៅដៃរបស់បងប្អូនបងប្អូននឹងឃើញតែសាច់ដុំដែលអត់មានចលនាអ្វីទាំងអស់សាមញ្ញធម្មតាប៉ុន្តែតាមពិតណាវាមិនមែនដូចអ្វីដែលយើងបានមើលឃើញទេបើអ្នកពិនិត្យដោយកៅពង្រីកឲ្យបានធំបន្តិចបងប្អូននឹងឃើញចលនារំជួយដែលបណ្ដាលមកពីធម្មពលជាការពិតអ្វីៗគ្រប់យ៉ាងវាគឺជាធម្មពលហើយខ្ញុំសូមបន្ថែមមកបងប្អូនកាន់តែច្បាស់បន្ថែមមួយទៀតថាយើងមានចក្រវាលមានកាឡាក់ស៊ីនិងលោករបស់យើងផ្ទាល់ក្រៅពីនេះយើងក៏មានខ្លួនឯងម្នាក់ៗហើយខ្លួនប្រាណរបស់យើងក៏មានអវយវៈមានកោសិកាមានម៉ូលេគុលរហូតដល់អាតូមតូចៗបន្ទាប់មកគឺធម្មពលទៀតផងហើយដូច្នេះបងប្អូនដែលមានអវ័យដែលគិតមិនដល់ច្រាស់ដំណាក់គ្រប់អវ័យអវ័យនៅលើចក្រវាលវាសុទ្ធតែជាធម្មពលបងប្អូនទាំងអស់គ្នាពេលនេះខ្ញុំបានរកឃើញនៅអាតកំបាំងទាំងអស់នេះហើយខ្ញុំមិនដឹងថាតើប្រភេទរូបវិទ្យាឬក៏វិទ្យាសាស្ត្រនិងសន្និដ្ឋានអំពីអាតកំបាំងទាំងអស់នេះយ៉ាងដូចប្រដេចនោះទេក៏ប៉ុន្តែអវ័យដែលខ្ញុំរកឃើញនេះវាគឺជារឿងអស្ចារ្យយ៉ាងពិតប្រាកដណាស់បងប្អូន
រឿងដែលគួរឲ្យភ្ញាក់ផ្អើលបំផុតនោះគឺរបបកំហើញខាងរូបវិទ្យាខ្វាន់តុងនិងក្បួនវិទ្យាថ្មីវាមានការស្របជាមួយនឹងគោលការណ៍នៃអត្តកម្បាំងដ៏អស្ចារ្យមួយនេះហើយវាក៏ស្របគ្នាទៅនឹងព្រះបរមគ្រូដ៏អស្ចារ្យទាំងឡាយដែលលោកបានយល់ដឹងកន្លងមកនៅក្នុងរយៈពេលរបស់ប្រវត្តិសាស្ត្រផងដែរណាបងប្អូនញៀនចក្រវាលមិនគ្រាន់តែជាបញ្ញាញៀនត្រាស់ដឹងតែប៉ុណ្្នឹងទេតែមានទាំងអត្ថន្តរបស់ខ្លួនថែមទៀតផងបងប្អូនអត្ថន្តនោះវាគឺជាធម្មពលដែលស្រូបទាញដែលស្រូបទាញអេឡិចត្រុងឲ្យសម្ដៅទៅរកគ្នារហូតក្លាយទៅជាអាតូមទៅតាមច្បាប់នៃការស្រូបទាញហើយអាតូមក៏ស្រូបចូលគ្នាក្លាយទៅជាម៉ូលេគុលហើយម៉ូលេគុលក៏ស្រូបទាញចូលគ្នាឲ្យទៅជារូបរាងនៃវត្ថុហេតុដូច្នេះហើយតើយើងរកឃើញថាច្បាប់នៃការស្រូបទាញវាគឺជាធម្មពលបង្កបង្កើតអស់សពវត្ថុទាំងឡាយវាមិនមែនមានចំពោះតែអាតូមតែប៉ុណ្្នឹងនោះទេគឺមានទូទាំងពិភពលោកទូទាំងចក្រវាលនិងអស់សពសត្វលោកទាំងឡាយនៅលើផែនដីនេះបងប្អូនយើងទាំងអស់គ្នាសត្វតែមានបណ្ដាញសម្ព័ន្ធភាពជាមួយនឹងគ្នាក៏ប៉ុន្តែយើងបានមើលរំលងអំពីប្រការមួយនេះมันមានអ្វីដែលហៅថាខាងក្នុងឬក៏ខាងក្រៅនោះទេបងប្អូនអ្វីៗគ្រប់យ៉ាងដែលចក្រវាលវាជាប់តាក់ទងគ្នាទាំងអស់គឺមានតែទីលានធម្មពលតែមួយគត់នេះឯងណាបងប្អូនហេតុដូច្នេះបើទោះបីបងប្អូនសម្លឹងយ៉ាងណាក៏ដោយលទ្ធផលវានៅតែបែបនេះដដែលយើងគ្រប់គ្នាគឺរួមគ្នាតែមួយយើងគ្រប់គ្នាជាប់តាក់ទងគ្នាទាំងអស់បងប្អូនហើយវាក៏ជាផ្នែកមួយនៃទីលានធម្មពលតែមួយឬអាចនិយាយថាញៀនគួរបំផុតតែមួយឬសម្បញ្ញញ្ញៈតែមួយឬប្រភពនិមិត្តកម្មតែមួយបងប្អូនអាចហៅថាជាអ្វីក៏បានដែរក៏ប៉ុន្តែយើងទាំងអស់គ្នាវាជាអ្វីតែមួយប្រសិនបើបងប្អូនគិតដល់ច្បាប់នៃការស្រូបទាញនៅក្នុងគណៈពេលនេះក្នុងករណីដែលយើងគ្រប់គ្នាគឺតែមួយនោះបងប្អូននឹងមើលឃើញអំពីភាពសម្បូរបែបយ៉ាងជាក់ច្បាស់អំពីច្បាប់មួយនេះបងប្អូនបងប្អូនគឺជាវិចិត្រករដែលយកខ្វើតខ្មៅដៃទៅគូសវាពីជោគជតារបស់បងប្អូនបងប្អូនជាអ្នកសរសេរសេណានយោរបស់បងប្អូនជាកវីនិពន្ធដូច្នេះបកការនៅក្នុងដៃហើយលទ្ធផលនៃស្នាដៃរបស់អ្នកជាអ្វីដែលអ្នកជ្រើសរើសនឹងគូវាសវាប្រការល្អរបស់ច្បាប់នៃការស្រូបទាញគឺអ្នកអាចចាប់ផ្ដើមអនុវត្តចាប់ពីពេលនេះតទៅអ្នកអាចចាប់ផ្ដើមផលិតគំនិតពិតប្រាកដបានហើយហើយអ្នកក៏អាចសាងអារម្មណ៍ល្អរលូនដោយសេចក្តីសុខនៅក្នុងចិត្តរបស់អ្នកច្បាប់នៃការស្រូបទាញនឹងចាប់ផ្ដើមបំពេញតាមសេចក្តីប្រាថ្នារបស់អ្នកបងប្អូនអាចនឹងកំពុងគិតថាអស្ដាប់ទៅដូចជាចូលតិចម្យ៉ាងដែរតើប៉ុន្តែខ្ញុំធ្វើដូចមិនទាន់បានឡើយទេឬក៏និយាយថាគេពិតជាមិនព្រមឲ្យខ្ញុំធ្វើបែបនេះនោះទេឬក៏និយាយថាខ្ញុំមិនដឹងប៉ឹងនឹងធ្វើដូចទាំងអស់នេះបានទេឬខ្ញុំធ្វើមិនកើតឬខ្ញុំធ្វើមិនកើតតែងតែពាក្យខ្ញុំធ្វើមិនកើតខ្ញុំធ្វើមិនកើតសូមបងប្អូនកុំភ្លេចថាប្រយោគដែលខ្ញុំធ្វើអង្កើតនេះគឺអ្នកសាងវាដោយខ្លួនឯងទេអត់មានទេវតាណាមកបញ្ជាអ្នកបានឡើយបងប្អូនវាគឺជារឿងល្អណាស់ដែលនៅពេលដែលអ្នកបានភ្ញាក់រលឹកនៅក្នុងពេលដែលអ្នកភ្លាត់មាត់និយាយថាខ្ញុំធ្វើមិនកើតទេបែបនេះវាជារឿងល្អដែលអ្នកដឹងហើយចាប់ផ្ដើមងាកទៅគិតរឿងដែលខ្លួនឯងធ្វើឲ្យសម្រេចបានមកវិញហើយបងប្អូនទន្ទឹមនឹងអ្វីដែលបងប្អូននិយាយថាខ្ញុំហត់នឿយឬក៏ខ្ញុំអស់កម្លាំងអស់ខ្យល់ហើយខ្ញុំឈឺហើយខ្ញុំធាត់ជ្រុលឬក៏ខ្ញុំចាស់ហើយនោះយ៉ាហ្សេនីក៏ឆ្លើយថា
ខ្ញុំនឹងសម្រេចបំណងប្រាថ្នារបស់បងប្អូនដែលចង់បានខ្ញុំនឹងឲ្យលោកម្ចាស់ទទួលបានឥឡូវនេះតើបងប្អូនអស់ចិត្តពីរឿងដែនកំណត់របស់ខ្លួនឯងហើយឬនៅបងប្អូនអត់មានទេយើងគឺជាវត្ថុដែលមានជីវិតដែលគ្មានដែនកំណត់អ្វីយកមកកំណត់បានឡើយអត់មានគម្របអត់មានពីដានអត់មានកម្រិតសមត្ថភាពអត់មានកម្រិតភាពក្លៀវក្លានៃការអង្អាចទេពកោសលរួមជាមួយនឹងអំណាចដែលធម្មពលរបស់មនុស្សគ្រប់គ្រប់រូបនៅលើលោកនេះវាសុទ្ធតែគ្មានដែនកំណត់អ្វីទាំងអស់បងប្អូនខ្ញុំបានមើលឃើញអំពីសក្តានុពលនិងលទ្ធភាពដែលអាចទៅរួចយ៉ាងគ្មានព្រំដែននៅក្នុងពេលអនាគតសូមបងប្អូនកុំភ្លេចថាជារៀងរាល់ថ្ងៃនេះយើងកំពុងតែប្រើនៅសក្តានុពលរបស់មនុស្សយ៉ាងច្រើនបំផុតត្រឹមតែ 5% តែប៉ុណ្ណោះតិចទេបងប្អូន 5% សក្តានុពល 100% គឺកើតឡើងដោយការស្វែងយល់និងការសិក្សាយ៉ាងត្រឹមត្រូវនិងការសំរុំហើយដូច្នេះសូមបងប្អូនសាកល្បងនឹកឃើញដល់រូបភាពដែលបងប្អូនថាបើមនុស្សគ្រប់គ្នាបានប្រើសក្តានុពលខាងអារម្មណ៍និងគំនិតរបស់ពួកគាត់យ៉ាងពេញទំហឹងវិញណាបើទោះបីជាយើងចង់ទៅកន្លែងណាបងប្អូនចង់ធ្វើអីចង់ប្រាថ្នាអីនឹងសម្រេចបានគ្រប់យ៉ាងទាំងអស់បងប្អូនខ្ញុំជឿជាក់ថាបងប្អូនពិតជាល្អវិសេសក្រៃលែងបងប្អូនគឺជាអ្វីម្យ៉ាងដ៏អស្ចារ្យបំផុតបើទោះបីជាជីវិតរបស់បងប្អូនឆ្លងកាត់អ្វីពីមុនមកបើទោះបីជាបងប្អូនគិតថាខ្លួនឯងដើមមួនឬក៏ជាចាស់ជរាដល់កម្រិតណាក៏ដោយក៏ប៉ុន្តែនៅក្នុងនីតិដែលបងប្អូនចាប់ផ្ដើមគិតឲ្យបានសមស្របថាអំណាចនៃធម៌ពលនៅក្នុងខ្លួនរបស់បងប្អូននេះវាធំធេងជាងលោកនេះទៅទៀតក៏នឹងចាប់ផ្ដើមបង្ហាញខ្លួនចេញវឹបមកតែម្ដងហើយដឹកនាំជីវិតរបស់បងប្អូនបំពេញអាហាររបស់បងប្អូនស្លៀកសម្លៀកបំពាក់ឲ្យបងប្អូននិងនាំផ្លូវបងប្អូននិងការពារបងប្អូនហើយចង្អុលប្រាប់បងប្អូននិងទទួលឲ្យអតិភិបរបស់បងប្អូនប្រសិនបើបងប្អូនព្រមអនុញ្ញាតឲ្យគេមកធ្វើនេះជាអ្វីដែលខ្ញុំដឹងច្បាស់ជឿជាក់ 100% ហើយបងប្អូននៅលើលោកនេះលោកនឹងវិលជុំវិញខ្លួនទឹកនៃមហាសមុទ្រនឹងជោនឹងនៀកហើយចូលសម្ដៅទៅរកបងប្អូនហើយសត្វចាបនឹងស្រែកច្រៀងដើម្បីបំពេអបអរសាទរអ្នកព្រះអាទិត្យនឹងរះបំភ្លឺអ្នកព្រះច័ន្ទដួងតារានៅបង្ហាញខ្លួនដើម្បីអ្នកសពវត្ថុល្អល្អត្រកាលដែលអ្នកបានឃើញអច្ឆរិយវត្ថុគ្រប់យ៉ាងដែលអ្នកបានជួបប្រទះវាសុទ្ធតែមាននៅទីនេះដើម្បីអ្នកទាំងអស់ចូលបងប្អូនសម្លឹងមើលជុំវិញខ្លួនបងប្អូនប្រសិនបើអត់មានរូបបងប្អូនទេរបស់ទាំងអស់នេះក៏មិនអាចកើតឡើងបានដែរបើទោះជាបងប្អូនគិតថាបងប្អូនជាអ្វីក៏ដោយពេលនេះបងប្អូនដឹងអំពីសច្ចធម៌ដែលប្រាប់បងប្អូនថាតើបងប្អូនជាអ្នកណាបងប្អូនគឺជាម្ចាស់នៃចក្រវាលបងប្អូនគឺជាអ្នកបន្តវេននៃអាណាចក្របងប្អូនគឺជាភាពសម្បូរបែបគ្រប់យ៉ាងនៃជីវិតហើយចាប់ពីពេលនេះតទៅបងប្អូននឹងបានដឹងអំពីអាថ៌កំបាំងទាំងអស់នេះហើយសូមឲ្យភាពរីករាយសោមនស្សសន្តិទ្ធចូលទៅកាន់ខ្លួនរបស់បងប្អូនចាប់ពីថ្ងៃនេះតទៅសូមឲ្យអាថ៌កំបាំងមួយនេះជួយនាំនៅសេចក្តីស្រឡាញ់និងសេចក្តីសោមនស្សដែលស្ថិតនៅលើអ្វីគ្រប់យ៉ាងនៅលើបងប្អូនគ្រប់គ្នានេះគឺជាបំណងប្រាថ្នាដែលក្រុមការងារវ៉ាវនិងខ្ញុំចំពោះបងប្អូននិងចំពោះលោកទាំងមូលខ្ញុំសូមអរគុណចំពោះបងប្អូនគ្រប់គ្នាដែលព្រមបើកបេះដូងបើកចិត្តក្នុងការទទួលយកនៅសេចក្តីស្រឡាញ់ដល់អស្ចារ្យដែលបងប្អូនមានដែលបងប្អូនកើតនៅលើផែនដីដ៏អស្ចារ្យមួយនេះអត្តបទមួយនេះខ្ញុំសូមឧទ្ទិសទៅកាន់បុព្វការីជនបុព្វបុរសជាពិសេសឧទ្ទិសទៅដល់ដូនតាដែលបានបន្សល់ទុក
នៅរឿងរ៉ាវដ៏អស្ចារ្យសម្រាប់មនុស្សចំនួនក្រោយយកមកធ្វើការសិក្សារៀនសូត្រសូមឧទ្ទិសទៅដល់អ្នកមានគុណរបស់ខ្ញុំដែលបានបង្កើតខ្ញុំឲ្យមានរូបរាងឡើងសូមឧទ្ទិសទៅដល់បិតាមាតាចក្រវាលដែលបានបង្ហាញខ្លួនរូបរាងរបស់ខ្ញុំសំណាងនៅលើផែនដីមួយនេះសូមឧទ្ទិសទៅកាន់បងប្អូនដែលគាំទ្រមកកាន់ក្រុមការងារវ៉ាវសូមឲ្យសេចក្តីស្រឡាញ់ធម៌ពលដែលមានពិតប្រាកដកើតឡើងចំពោះបងប្អូនយ៉ាងពិតប្រាកដជាក់ស្ដែងសូមឲ្យថ្ងៃដ៏ល្អនឹងកើតឡើងចំពោះបងប្អូនជារៀងរាល់ថ្ងៃសូមឲ្យបងប្អូនគេងលក់នៅក្នុងសុបិនដ៏ល្អសូមឲ្យបីដាមាតាចក្រវាលផ្ដល់នូវធម៌ពលឲ្យបងប្អូនយ៉ាងពេញលេញសូមឲ្យក្តីសុខកើតឡើងចំពោះបងប្អូនគ្រប់ពេលនិងគ្រប់វេលាទាំងអស់សម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ឲ្យខ្លួនឯងច្បាស់ចង់រកខ្លួនឯងកាន់តែឃើញសូមបងប្អូនទទួលយកវគ្គសិក្សារុករកខ្លួនឯងជាមួយនឹងក្រុមតាក់ទងមកកាន់លេខទូរស័ព្ទ012 906 700 012 906 700សម្រាប់បងប្អូនដែលចង់ខ្លាយជាដៃគូផ្នែកលក់ជាមួយនឹងក្រុមហ៊ុនដែលមិនចាំបាច់ប្រើដើមទុននៅក្នុងការកាត់ស្តុកផលិតផលយកទៅទុកតាំងក្នុងទូហើយធ្វើទីផ្សារដោយខ្លួនឯងលក់បញ្ចេញមានការខាតបង់ដោយប្រការណាមួយនោះសូមផ្តល់ឱកាសឲ្យបងប្អូនទាំងអស់គ្នាមកទទួលយកឱកាសដ៏ពិសេសមួយនេះដែលជាឱកាសខ្លាយមកជាដៃគូផ្នែកលក់ជាមួយក្រុមហ៊ុនអ្វីដែលបងប្អូនត្រូវចំណាយពេលគឺចំណាយចិត្តស្រឡាញ់ចំណាយធម៌ពលចំណាយជំនឿចំណាយការជឿជាក់ដែលបងប្អូនដឹង